ចាអ្វីដែលអ្នកស្រីនិយាយជាភាសាអង់គ្លេសហ្នឹងយើងបកស្រាយជាខ្មែរទាំងអស់គ្នាទៅចាឥឡូវយើងយកអាភាសាហ្នឹងចាំរួចយើងនឹងនិយាយគ្នាបន្តហាមូលហេតុអីចាបានជាហុងកុងអ្នកស្រីខារ៉ាលីមហ្នឹងដើរថយក្រោយឥឡូវកុំអាចូលអាហ្នឹងយើងនិយាយនេះមុនសិនបានយើងអានអ្នកស្រីពីមុនអញ្ចឹងឲ្យបងប្អូនជួយแชร์ណាចាខ្ញុំបាននិយាយពីមុនបន្តិចបន្តួចហើយចារាល់ថ្ងៃចាឥឡូវសូមរំលឹករឿងហ្នឹងនិងឆ្លៀតដល់រឿងហ្នឹងហើយបើចូលដល់សាច់រឿងរបស់យើងចារាល់ថ្ងៃបងប្អូនមកស្រាប់នឹងខ្ញុំបើគ្មានអ្វីចំណេញដល់បងប្អូនចំណេះដឹងទេចាគាត់មកស្រាប់នឹងខ្ញុំថាងើបក៏មិនបាច់ស្រាប់ដែរវាគ្មានបានប្រយោជន៍ទេចាពីព្រោះមនុស្សយើងងើបក្តោចតែងើបទាំងយល់ទាំងចេះទាំងដឹងចាទាំងអ្វីយ៉ាង new get new មកចាថ្មីចាឥឡូវខ្ញុំសូមនិយាយបន្តិចចាចាបងប្អូនកយល់ណាយចាមេដឹកនាំប្រជាចាគាត់ក៏មិនខុសពីយើងដែរចាគឺគាត់លមោមអំណាចគាត់ចង់ចំណេញជាពិសេសបើយើងនិយាយពីរឿងហុងកុងចាបងប្អូនណាក៏ដឹងដែរចាគឺចិនជាអ្នកគៀបសង្កត់ហុងកុងអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងហុងកុងគេបានប្រឡែងតែឲ្យចាមានន័យថាអង់គ្លេសប្រឡែងតែឲ្យចិនបដាកែតាប្រកុលទឹកដីនឹងទៅឲ្យចិនប៉ុន្តែមិនមែនជាតែប្រកុលធម្មតាទេគេមានកិច្ចព្រមព្រៀងចាមិនខុសពីប្រទេសយើងទេគឺ23ដុល្លារប៉ុន្តែហុងកុងវាមិនមែនដល់ថ្នាក់យើងទេចាគឺវាកើតថារបបមួយប្រទេសមួយរបបពីរចាត្រូវតែហុងកុងហ្នឹងចាបោះឆ្នោតលទ្ធិប្រជាធិបតេយ្យហ្នឹងគាត់មានតំណស្វ័យយ័តសិទ្ធក្នុងការសម្រេចចិត្តការពារមាតុភូមិសិទ្ធក្នុងការជ្រើសរើសអីសម្រេចគឺសិទ្ធរបស់គាត់ចាគាត់មានសិទ្ធហើយស្រេចពេលដែលគាត់រស់នៅជាមួយអង់គ្លេសមុននឹងអង់គ្លេសប្រគល់ទៅឲ្យចិនវិញចាគាត់បានចុះកងត្រាដែរនេះសិទ្ធទៅចុះកងត្រាដែរអញ្ចឹងចិនមិនអាចរំលោភហុងកុងបានទេពេលដែលចិនមានគំនិតចង់យកហុងកុងហ្នឹងចាពេលហ្នឹងប្រជាជនហុងកុងភ័យណាស់ចាដូចជាយុវជនហុងកុងជាច្រើនប្រជាជនកងកងរាប់លានអ្នកនៅសាអីទេចាខ្ញុំចង់និយាយផ្ទៃក្នុងមួយទៀតចាគឺពួកចិនដែលគោកហ្នឹងវាមិនណយទេគឺដឹកនាំដោយស៊ីជីនពីងវាបានបញ្ជ្រាបប្រជាជនកុម្មុយនីសចិនបញ្ចូលទៅហុងកុងដោយសម្ងាត់ជាច្រើនចាបន្តមកទៀតវាចង់គ្រប់គ្រងចាគឺជ្រៀតជ្រែកនៅក្នុងនយោបាយផ្ទៃក្នុងតែម្ដងប៉ុន្តែប្រជាជនហុងកុងគាត់ឆ្លាតដោយសារអីគាត់ធ្លាប់រស់នៅជាមួយអង់គ្លេស156ឆ្នាំអញ្ចឹងគាត់យល់ច្បាស់ណាស់ចាគាត់ដឹងច្បាស់ណាស់អ្វីដែលគាត់ត្រូវងើបហើយគាត់ទៀមទាបានអញ្ចឹងពេលដែលគាត់ងើបគេថាទៀមទាបដកម្មរបស់ច្រើនហ្នឹងចានេះហើយចាដោយសារតែគាត់ចង់ការពារហុងកុងទី1ទី2បើសិនជាចិនពេលដែលគាត់ងើបរាប់លានហើយមិនគាត់ងើបរាប់លានចាលទ្ធិប្រជាតបតៃចាប្រជាជនជាច្រើនងើបរាប់លានចាមានន័យថាយ៉ាងម៉េចមានន័យថាអាមេរិកក៏អើតមើលCNN ប៉ុកក៏មកមើលចាប៉ុមកពីណាក៏មកមើលពិភពលោកទាំងអស់មកមើលអញ្ចឹងចាកុំមនីកណោយមិនដឹងណាមណាកណោយមិនអាចរំលោភបានទេចាអញ្ចឹងតែគេងើបចាស់ពីចំណេញត្រង់ហ្នឹងទី1ទី2បើសិនជាស៊ីជិញពេញមិនព្រមដាក់ថយក្រោយចាមិនបញ្ជាឲ្យអ្នកស្រីខារីឡាំដាក់ថយក្រោយទេចាស៊ីជិញពេញនឹងបាត់បង់ហុងកុងត្រង់ចំណុចនេះដែលខ្ញុំប្រាប់បងប្អូនជាយូរមកហើយនោះឥឡូវដាក់ថយក្រោយហើយពួកអាប្រកាវាប្រាជ័យទៅប្រាជ័យទៅនៅលើពិភពលោកហើយនេះដោយសារអីដោយសារតែគេយល់ច្បាស់គេរៀនដឹងច្បាស់គេយល់ពីអំណាចប្រកាសដួលរបៀបម៉េចនេះគេយល់ថាប្រជាពលរដ្ឋនៅលើពិភពលោកនេះគេឲ្យគាត់មានសិទ្ធិសេរីភាពពេញលេញមិនអាចទៅគៀបសង្កត់ទៅសម្លាប់ទៅរៀបចំខាត់ថាបដោបដោគាត់ទៅលិចបដោគាត់ទៅកើតនៅពេលដែលគាត់គឺជាម្ចាស់តំបន់ស្វ័យយ័តហេចាអញ្ចឹងបងប្អូនយល់នៃនាងខ្ញុំបើសេចេញពេញមិនដាថើកៅទេសេចេញពេញនឹងបាត់បង់ហុងកុងហេចាពីព្រោះពេលដែលហុងកុងហ្នឹងចាគេប្រគល់ឲ្យទៅចិនកាន់កាប់នៅក្នុងរយៈពេល50ឆ្នាំហ្នឹងបើសិនជាចានៅក្នុងរយៈពេលហ្នឹងបើសិនជាចិនមិនគោរពតំបន់ស្វ័យយ័តរបស់ហុងកុងទេហុងកុងនឹងទាមទារឯករាជ្យចាអញ្ចឹងបងប្អូនយើងរៀនចប់រៀនចឹងកាលណាយើងអត់រៀនចប់យើងអត់ដឹងចប់យើងតែតស្រែកលេឡូលេឡូយើងបាត់ទឹកដីទៀតឡើយចាអាលេឡូលេឡូបាត់ទឹកដីញឹកចាអាចេះច្បាប់យ៉ាងបងប្អូនខ្ញុំនឹងចាក់មួយទៀតចាចាក់របៀបមើលយុវជនហុងកុងចាគេរបៀបម៉េចចាគេដូចយើងទេយើងត្រូវកែប្រែយើងត្រូវរៀនតិចគេកែរៀនពីជោគជ័យចារៀនពីជោគជ័យពួកកុំមនីវាជួលមនុស្សឲ្យមកនិយាយចាកណ្ណាយើងខំប្រឹងនិយាយការប៉ັດដូចជាម្នាក់ជីណាក់ជីអ្នកគាត់ទាំងអស់គ្នាគេមើលទៅថាត្រឹមត្រូវ
quạt trâu máu kề gì sang xua mà nhà nát trên này này gì vay đầm lại khiêm rót ngay tại khiêm ăn chắp à rắm bộ sừng rắm mè vì pro hai đây mà khiêm ta ăn chắp à rắm sừng rắm sạc khiêm ăn mờ nghe khmai bàn tay khiêm score một yun cho bạn lo sang yun khiêm chặt tục chia sừng rắm là bao dương đó sao vì mà nơi bờ tây dương vì mà si chu nơi bờ tây dương sao vì thở chứ sừng rắm là bạc khmai đây sang việt miền sệt mà mờ nghe mờ thâu dương chi mà chặt tật đây đây sao công ao đầm lại mi sừng rắm yun nè sao này dễ trầm trừ sạc cái che sạp tay có mà này vốn về pay chả vì pro về khai bật bằng cam bôi chì cào cho sạch đường dường chả anh sáng bằng bồn vừa lại khi mà anh ra bằng bồn hả thà bà sẽ chênh pin về lửng ngơ chả về đa tâm mong tiết kiệm về bật hồng còn mùi chả sẽ chênh pin còn plot snit cứ plot snit bi bi về chia cho nông công do ai kịp phiệp mà cái miếng sắt cái nào dương chi cho anh kế dương đồng lâu kế chả kê miên sắt tìm tì ai kì kìa chăng hôn san của chăng này hôn san ba mình prom đa thôi cao tế bóng bao nâng sạp hơi nè ná cứ chỉ nạp ra chơi mình men trăm tờ hôn san tế cứ kê nạp bạc pro chỉ chôn chăng mặc chăm bạc bóng bóng kê nạp bạc bị chôn ai hơi chăng hôn san loạt nít rùm lì sừng cử chết rùm lì khuôn anh bị pru nít cứ chỉ cho bạc bị phục lộp chả viêm mình men tẹt tông hôn sán nâng cả bạn sùng rùi chia tê với tẹt tông từ lum từ li đôi chị hong kong chăng chăng chắp ngay to tới chóp ai hôn sán bao từ vì phốp lâu ní mình ai cài prai đau ở vậy để khuôn ai thưa khóc mình prom đá thổi cào tê chả thưa khóc nè tới đá thổi cào chả nè mình ai rụm lớp kê rụm lớp quê chỉ cho anh kê bom bom mới hong kong á chả hong kong bao màn liền bao bao liền chân mà quan liền chiếc rùm lộm tầng bàn phóng sao ơi à ơi đừng phải khăn mà khăn rùm lộm con viêm bàn phóng sao chắc mà chúng ta bị phục lộn ní khám yên bật tên á đây mình anh rùm lộn lời cho bạc bàn tế tới tình hơi lời cho bạc cái bằng ca chắc xâm rạp ở bị phục lộn xâm mây ní cứ cử lộn cho bạc nè nà cả đâu sao chân chết nà cả đâu chả chị bị xếp mình nó xâm mây thamay mình nó xoay thoay chắc bà nam nà tạm cho bạc hơi chả bị bố kê cho chết ruôn nè khăn ông vô khu các bà mặc bà kê mình trong dục cái vô mà nó từ thuê dùng cream khát bê và lìa đi chả kê đang đặt cuộc ba mà nó buộc cái nè chả cứ ai rộp ở vầy vầy bàn lõ chân nâng cho cháu chắc mà nó sẽ mày tụi mày cứ kê chơi ra rộp bếp lập thịp chia tạp tay kê mình chơi ra chả à rộp bọp cùng mình đi à rộp bọp lại ca à rộp bọp kê hãy tạo được được sắp thiệt chăng bà viên chia rừng rắm rồi viên đặt thông tờ bóng sầy chả chà dương chặt tục vi chia sừng rám bị pru hạn ấy thế chà đôi sai dương ấp chặt rám nương vi chà tục vi mà độc tư chà tục vi mà độc tư đôi bong người ta rồi vi đặt thùng ấy cột với chật tư có mau vì ta đau ruột đau này là tay chà lấy chấm sớm cho sạch đường chắc chấm mảnh chấm bây giờ lại chà suy trình pin trời ta đau thôi cào chà dương đôi khi hình chăng chà cầm lăng sam kinh ngơ bị màn tràn chà pen nâng á chà chân cầm thử đọ thôi yun cầm thử đọ thôi này ăn năng cơ huyền chăng có mà đi về bà bàn dạ bà bàn nàng rồi không cần ta bà bàn liên đẹp bà bàn nàng rồi chả cho ngày mà bàn liên nè rồi hãy thử đa thôi khôi vì bà bị phốp lộn đi nơi lời các bà xì chinh pinh cứ mình làm lại căng cứ mình bị phốp lộn chỉ chẳng đại kê xùm lăng sao sao mà cái ông ta sao mày này kê ạc ai miên thầy thông xì thầy tâu tê sao mày này cứ chứ sao mày dứt thầy thoa nơi cơ đông lại Facebook đâu cũng chết đau chê kê chê ai đã bỏ mắt kê bỏ mắt ai nè dì ạc tâm trời nô dứt thầy thoa nâng miên á khám ạ kê khi mà đăng rê khi mà mà tâm chui pra tê sao cửa xa thẹt thái cửa xa thả mọt dơ á thầy dơm chê kết thẹt thái á chả à lâu chô sạch rừng được ạc đi chô xe bán chán mà đông lê ọt này chả sạc ca mà biếp nô sạc ca mà chân Hong Kong lấy tay ván đảm bay bần chỗ kẻ án này ạc sơ trâu cho à mùi tiết dần nì à mùi tiết nì nhóm chô trong chô nì chả mánh chả ô bộ sạc ca mà chân Hong Kong lên khăn khăn á chả quạt lê tạ đó tay ván đi đó chả cô ai giờ sao tăng bố rốt nâng mê đằng nằm tí tì bằng phát bồm sâu sâu kia đọ chanh dạy đầy bình chọc bật chạp bắn đại bình chuôn nẹ tốt tới chân hai đầm bây sáng ca bà tê bà xa làng bình sáng nâng cư vị trừ sáng chong à mê bà kà tăng răng bà bà nà kà rồi sáng chong à mê bà kà khlăng bà bà nà kà rồi sáng nâng lên lúc mẹ nà khlăng chương à chân xì dình bình sáng xì dình bình vì một tầm khlăng ấy mệt bị thông tí đó sáng ấy tạp xa anh khuôn tôi mùi chó chả này chẳng rắc chẳng sầm lập khả mai chả
trong cầm rim cầm hai khăm ai xây trên bên nhau miệt về thông đi đó dạ miệt về thông cầm lăng về khăng nơi ta về khai hồng con tôi ta mùi dạ chắc mặc chúng ta nè anh cầm lăng bập bần nàng cả nào dạ nè anh mới sầm màu mà dạ khăng đôi sầm màu dạ cái bên nào khăng đôi sầm màu vậy tôi tê mua kia mà mua kia mà dạ nghe ai dạ là chúng sống gì cả nào thế nè dạ tam cặp bát vi miên thì sao ông lệ tiền dạ rất tha biệt bao công nâng độ hồ tranh sẽ đầy tiền cho ba bạch cha bán dịp lời ca đầm bay xong ra cùng bốn rồi bó xa thiên là nạ lục sợi ca là lắm lực lang bạch ni không video dạ chuyện bỏ xe ấy từ dạ video cần gì ông lê dạ không video mua để bán chọc sai tờ ca là giả lại lục sợi nơi lượng nghi thằng ngày ti thằng ngày bốt ti bốn cả nhà ôi lươn đó là coi bọn bồn à ca to số vì mang tự là tập bó mình tự là tập bó cứ bị tùng vơ thông mà bó cứ bị chia chân tao bảo ngơ trả nó là phát vì màu lừa này chả bị chia chân ngơ ca mà trả chả mà căng banh bùi màu mong chả ấy cái công chi ra văn đó chả cái hai ta có môn để bên như chúng thông một phát đó nó càng bạ rộp đó cái con trò Hong Kong xoay giặt lươn đó con à chân cái bị tục ánh ngọt bật Hong Kong mùi mong chả à là ngày nay cứ nhầm sợ bài chân á vì pro hạt ấy à vậy để bắt đầu nó không rừng nên hát trong nắng miền à vậy để chạy chuồn lại bằng ôn tiền á dạ chia đám cho dần buôn cả nhà này sẽ cây tiền cho bắt chạm bán để chia đám cho mầm phớt để nom ao miền cà phê tu bắt cam để ôm ăn lại chừng bay khai sa ca sầm rạch chật ní miền này ta rất tham bị ba hồng con giọt prom tam ca tiêm tía không chầm náo pram rồi ba crom bắt cam hồng con à tiêm tía bàn pram ai cha để bàn tôi sẽ cầm phép to và ở dịp bê đập bây sắp đà mù ca bị bẹt cần đá khai mi thuận nàng cần lòng tên lục sẽ đầy cả lắm có bàn phá sẽ đầy phim cha xa có phá mà đâu đây phân vị trí cho nông con ngọt prôm cha để nâng bạc phơ áo phơ bật chạ bàn ổ cật tự chuồn Hong Kong tự cắt tông ở đây cố nâng á bà phô bà tham hiệp mà đẹp màn bà tư cắn cả sát Hong Kong à sao China Morning Post bàn bình dịa thà lục sẽ đầy cả lắm lúc xây lắm nâng chụp chư mùi xa mà chất xa phía Hong Kong nơi rửa xe thay ngay thị buôn cả nhà nơi kia thán bà ca lúc xây khăn vì miền rọt thà bị ba Hong Kong cồng nè tạ tay cho bạp Hong Kong thằng buôn thằng xa xa bầy nè từ bàn anh chương từ chụp lúc xây khá rì lắm nơi mong buôn rửa xe thay ngay bút nì lơ bì nì bọc cô xong khăn xong khăn mùi tiết rồi bà rọt thà bị ba chân có từ bàn anh chương ở chỗ rùm khăn cách bà chôm rửa xe nì phong đài bà phục đài bên chế bàn tệ tôn tệ nâng ca bà ca cho mô bạp ní bà phục rọt thà bị ba mùi tiết tam rì dạ cà sát Hong Kong đã đá bỏ xài thà ca đọ hốt chênh cho cái đầy chạp thơ bạch chạp bàn thường sống ní cư chi vị thi đó nghe xua bằng phót đam bây bằng thoi phiệt tan tăng đại cầm phung bằng to không tì krong Hong Kong xa lư nơi ta sàn lư nơi ta sàn phay khai dân tư đó đam bây ấy xa đam bây mình cả bỏ sọt đam bây đo lên lô cơm sạc hà xa đam bây cầm ai cắt EBA đam bây cầm ai bạch GSP đam bây ấy tiết tế xa đam bây ai bạch tế khám ai tầng mô lắng xa chẳng mặt khi ta bây giờ mình tư xa dân cho ấy ta to chứ mùi ta sàn thôi mà nào đấy nơi lớp bị phục lộn này chẳng to chứ mùi cầm lăng à bạch ca tế mùi cứ cầm lăng bò rọt là thế bây giờ ta ta kể ai ẩm này bò rọt càng nàng cái chắp nẹ đầm nàng bò rọt tớ chắp nẹ đầm nàng cái ta mê bạc là chăng dân tớ bò rọt nàng ấy ngớ to mà you are on way on the street xa bà cái chắp đầm nàng rồi bà dưỡng đặt cục rứa cò đặt tố dân thằng ngọt kia ra xùm lê rồi bà dương bật nơ lơ phân nô mê này ta bắt tục cam à hằng xa we you our own way on the street giam ná ta sàn xa riêng dì ông lê khá khá tư bị phục lộn đi xa bò mình dì ông lê tế America ông sơ lư xa bị phục lộn bị bà tê tôm tôm cầm sơ lư này cho bộ Hong Kong lôi á đó mình đang với tung chơi em đây càng có miên mình đang dè so ông lê có miên sao sắp có phân quát sao có bôi sao ta we fight for democracy lôi anh quát mong sao chẳng à vậy vậy á to su cái đâu sao to su chắp bàn sầm lách sao cứ băng là lời chớn từng ọc nè sao từng ọc nè này cứ chia mà chắc đầm nắng rồi bắt cái nhà bạc sáng cửa chết sao dưỡng bạc sáng cửa chết tự đặt nương đam bay tự cái tập bỏ sao ra một cái chắp con đã cục ấy
จ้าแกกำติกก็เจ้าไอ้จ้าจังทอมันกูจำสลับต้องเอาคืนเอ๋กูเยิ้งนั่งไอ้ที่เนี่ยเจงมุกน้องจ้าเจ็บเผลอแกบานเจ้าแกตะจับกบบัดไอ้จะเยิ้งครูนายเนาะจ้านั่งไอ้ถอยเจงถอยกายเจงเดือกาจ้าก็มาตาจะตะเผลอแกเอามาดำใบง่ายนั่งถอยเผลอแกจ้าเผลอแกเลยมัดเผลอครูนายเนี่ยต้องเอาคืนเผลอครูนายเนี่ยจ้าอันนั้นไงหลักที่ประจีทักประไตโจใส่เรื่องสั้นจำประโยชน์ประตูจ้ากรมเนี่ยตัดไปจำโอเคโจดาวสักเลยมันนี่แต่ตอนนั้นการประกาศจมูกแบบนี้ประพบรับทำแบบมามวยได้มีได้ตามระยะกษัตริย์ฮ่องกงโดนไอ้บอสไรท่าการดอกโฮสักเลยเปลี่ยนจับเธอปัจจัยบันเตียงตรงนี้คือชีวิตที่ดองเงยสรวมพอดนำไปบรรโตเพียบตามตั้งได้กลมปงบรรโตขนงติกรงนี้ประเทศปฏิบัติฮ่องกงมันจับตามพลาปโดกุมนัดโลกสไลกลายปีจูประจุมเจียวมวยหนึ่งเมดักนำฮ่องกงจำนวนดับประมูลเนี่ยกาปีปีสับรามุนโลกสไลจับอารามหนึ่งกาโยนเคินระบาปกวัดเกจมวิ้งมัดเจียวใบกัดบรรทอยเพียบตันตังเน่เกจะกัดบรรทอยเพียบตันตังเน่เน่มองไปอ้นจ้าธรรมนาเตธรรมนาเตจ้าโยกไอตะตอโตมือกัดโยสมเลงจ้าโยไปจีจนอัจฉริยะจ้าดอนจังตั้งก็เจดอสายดาถอยกล่าวบ่ยยังอัตราสมเลงก็น่าดาถอยกล่าวจ้ายังอัตเจ็บปลากำลังดอมเฮมีระบายยังก็น่าดาถอยกล่าวได้จ้าก็ลำลึกนาธาการปิดทางไงที่มาภัยบุญใส่ฮะเมดังเนื้อมนังเนี่ยในอยู่มาจนกระพุ้ในติกรองกองจำนวนดับประมูลเนี่ยมันจุกจุงขี้นในไอพีเอลลุกใส่คาร์เลยล้ำดับใบกระกู้โรคดับหนาสายวิบัติปฏิกรรมประชังรับทาบิบมาก็กลางนี่จานจังขยมก็จังอันจานนะจะสมจักวิโรตรูตรูตามใบบังโอนดังใช่ไหมจากปีเนี่ยใส่คาร์เลยล้ำในกวนในเย้จะเอาบางทะลึ่งต่างขี้ตัวจังนะจ้าเลิกตีมวยเหมือนเหม็นป้าเต้กูกวาดเบาประจีจนฮ่องกงท่าฉบับนี้บันสลับบันสลับโดยเตวิงได้ปรารถนาแบบบาพัวพูดโปรดในยีเตอร์มาจากออกุนจากเลิกตีมวยกัดกระหักได้ตาจากประจีจนฮ่องกงกัดฉลาดจากโดยที่ยืนจังกาปีปอนดับใบคนจานเบาประยืนถ้ากวาดตามหลักที่ประจีทับไตกวาดบอชนาทเรียบจำกวาดแก้ตากรุบขี้เตวิงตะเมาตายเลิกนี้คือกวาดรมลีเกตังมกนะประจีจนเลิกนี้ชอบเจอคนสายในจากคือชอบเจอนะมองจากคือยกแก้ตาสดใสยัดสุดลัทธิปริเกตับไตมาไพ่ใบตัวล้าก็ต่อต่อต่อหมวยอเมประกาศในฮอนซานะเต็มผมนาจังผมนาจังดอนไงจะตะจอกกกมาลองเนี่ยจ้ะแล้วโจใส่เรื่องเดิมสันนะKing News from Hong Kong. The chief executive has a formal. We begin with breaking news from Hong Kong. The chief. We begin with breaking news from Hong Kong.The chief executive has formally announced the withdrawal of an extradition bill that has sparked months of protests. Carrie Lam delivered the news on a TV address a short while ago. Once again, the chief executive of Hong Kong has formally announced the withdrawal of an extradition bill that has sparked months of protests. Carrie Lam delivered the news on a TV address a short while ago.จากอันนั้นอันนี้ยีปันนังบอกลายเส้นยีเชอร์เนี่ยใส่นึกจะมือยมโจมจากอันนั้นทีวีกีตาร์เนี่ยใส่นั่งมันวิดรอดฉบับนั่งใจง่ายจะมือชมมือมีนกลายเส้นดีเด้จากจังชมมันจังในยีเอจานเต้จากกระดาจังปรับบองโอนทานี่ฮาวคือจะกาไว้ได้เยอะมาปรังไพร์จากคือเอาไว้ได้นี่เนี่ยมีสงสัยนึกลายนี่ยมจังไอ้บองโอนสลับลายนี่เหมือนเต้นProtests arising from the Fugitive Offenders Bill have continued. Our citizens, police and reporters have been injured during violent incidents. There have been chaotic scenes at the airport and MTR stations. Roads and tunnels have been suddenly blocked, causing delay and inconvenience to daily life. Our responses to the five demands
have been made with full consideration of different constraints and circumstances. I recognize that these may not be able to address all the grievances of people in society. However, should we all think deeply whether escalating violence and disturbances is the answer, or whether it is better to sit down to find a way out through dialogue? Many would say that we need a common basis to start dialogue, and that this has to start with the chief executive. I now present four actions to initiate this dialogue. First, the government will formally withdraw the bill in order to fully allay public concerns. The Secretary for Security will move a motion according to the rules of procedure when the Legislative Council resumes. Second, we will fully support the work of the IPCC. In addition to the overseas experts, I have appointed two new members to the IPCC, namely Mrs. Helen Yu and Senior Counsel Mr. Paul Lam. I pledge that the government will seriously follow up the recommendations made in the IPCC's report. I and my principal officials will reach out to the community to start a direct dialogue. People from all walks of life, with different stances and backgrounds, are invited to share their views and air their grievances. We must find ways to address the discontent in society and to look for solutions. Four, I will invite community leaders, professionals, and academics to independently examine and review society's deep-seated problems and to advise the government on finding solutions. After more than 2 months of social unrest, it is obvious to many that discontentment extends far beyond the bill. It covers political, economic and social issues, including the oft-mentioned problems related to housing and land supply, income distribution, social justice and mobility, and opportunities for our young people, as well as how the public could be fully engaged in government's decision-making. We can discuss all these issues in our new dialogue platform. Fellow citizens, lingering violence is damaging the very foundations of our society, especially the rule of law. Some people, though not many, attacked the central government's office in Hong Kong and vandalized the national flag and national emblem. This is a direct challenge to one country, two systems. Both have put Hong Kong in a highly vulnerable and dangerous situation. Irrespective of our grievances or the depth of discontentment towards the government, we cannot agree or accept that violence is a solution to our problems. Our foremost priority now is to end violence, to safeguard the rule of law, and to restore order and safety in society. As such, the government has to strictly enforce the law against all violent and illegal acts. My team and I hope that the four actions just announced can help our society to move forward. Let's replace conflicts with conversations, and let's look for solutions. ត្រូវនិយាយគ្នាហ្នឹងហើយដល់ម៉ោងចេះនិយាយគ្នាចាមុនហ្នឹងបើកម្ពុជាជនហុងកុងគាត់ងើបឡើងផ្អើបីផ្អើដីចានិយាយគ្នាមិនចាញ់ទេដល់ហ៊ុនសែនចឹងអូនិយាយគ្នាមិនត្រូវទេនិយាយគ្នាមិនត្រូវទេអានិយាយគ្នាមិនត្រូវក៏ហើយទៅចាំតែ9វិច្ឆិកាងើបឯងចឹងនិយាយគ្នាត្រូវមកចាងើបទៅមានចំណេញអីនេះទីផុតត្រឡប់ថយក្រោយវិញចំណេញតែគេសាបយើងហ្នឹងអានចាមូលហេតុអីហេមកពីកុំមនីពួកប្រជាការគាត់គិតថាយើងនឹងវត្តហ៊ានយើងនឹងវាខ្លាចយើងអត់ចេះច្បាប់អញ្ចឹងមកខ្ញុំរត់ថាគឺបង្រៀនច្បាប់តែម្ដងចាព្រោះគេគិតថាយើងអត់ចេះច្បាប់អត់ហ៊ានងើបអញ្ចឹងមកខ្ញុំថាចាប់ថ្ងៃតទៅបើនេះមានដូចចំណាញ់ចាកាត់តពីវាយគ្នាបាតកម្មវាយគ្នាបាតកម្ម
មានណាគេទៅចោលតលេងហុងកុងប៊ីសណៃក៏ដាច់សាលារៀនកូនសិស្សក៏ទៅរៀនដែរចាកូនសិស្សជាច្រើនបាត់ទៅរៀនបើតបតកម្មទាំងអស់គ្នារៀនធ្វើអីចាបើមិនតិចទៀតងាប់អាទាំងអស់ហ្នឹងចាអញ្ចឹងប្រទេសយើងក៏ចឹងដែរចាពេលដល់បាតកម្មគ្រូពួកហ៊ុនសែនគេទៅរោរឿងកូនសិស្សថាមិនឲ្យទៅរៀនទៅបាតកម្មទៅបាតកម្មចឹងអាដល់មកបាតកម្មហ្នឹងគេទៅរៀនទេគេទៅរៀនទេថ្ងៃបាតកម្ម9វិច្ឆិកាកូនសិស្សក៏ទៅបាតកម្មដែរចាកុំមិនមែនជាការងាររបស់មនុស្សចាស់យុវជននេះកូនសិស្សគេអត់ទៅរៀននៅទីគ្នាណាទៅរៀនធ្វើអីចាទៅបាតកម្មសែនពីព្រោះហេតុអីគ្មានសិទ្ធិសម្រាប់ផងរៀនទៅសែងគេហ៊ានចាប់មហាវិទ្យាល័យណក100ដុល្លារចា200ដុល្លារមិនចូលហត់តក់តក់ហ៊ានទៅបើហ៊ានចាប់ត្រង100ដុល្លារដដែលហ្នឹងចាទៅយកសិទ្ធិសម្រាប់ចិត្តស្វ័យយ័តរបស់យើងមកវិញរៀនចាប់2 3000ដុល្លារបានទៅចាអញ្ចឹងហ៊ានទៅឈប់សិនទៅចាបាតកម្មសិនទៀមទៀមសេរីភាពមកសិនចាដល់ថ្ងៃហ្នឹងកូនសិស្សកបាតកម្មកម្ពុជាក្រមកបាតកម្មចាក្រមបាតវិជ្ជាជនកបាតកម្មចាបាតកម្មចំទៅមកហ៊ុនសែននៃប្រទេសយើង16លាននេះចាខ្ញុំសង្កេតថាងើបយ៉ាងតិចក៏5លានទៅ10លានដែរចាពីព្រោះហេតុអី16លាននេះរាល់ថ្ងៃសែងយកមករោដូចកោរតែគ្នាហ្នឹងអ្នកមានក៏ពិបាកចិត្តអ្នកក្រក៏ពិបាកចិត្តចារាល់ថ្ងៃកូនសិស្សក៏ពិបាកចិត្តមន្ត្រីរាជការក៏ពិបាកចិត្តកងទ័ពហ្នឹងក៏ប្រាក់ខែមិនគ្រប់កងរាជអាវុធហត់ដូចចាស់ទាំងមន្ត្រីប៉ូលីសទាំងមន្ត្រីកងទ័ពសត្វតែមិនគ្រប់ដូចតែគ្នាហ្នឹងអញ្ចឹង16លាននេះហ្នឹងវាស្មាតោះចាទឹកត្រូវការងើបតែទាំងអស់គ្នាហ្នឹងអញ្ចឹងហ៊ុនសែនអើយចាខ្មែរវាខុសពីហុងកុងចាហុងកុងគាត់មានចង់ស្លាប់ចាគាត់ងើប2 3លាននេះចាយើងសត្វកម្មពីដូចគ្នាអញ្ចឹង16លាននេះងើបទាំង16លាននេះហើយចាអ្នកស្រីកាលឡើងគាត់និយាយមកទេចាយើងត្រូវជ្រើសរើសនិយាយគ្នាយើងត្រូវជ្រើសរើសឲ្យហុងកុងដើរតាមច្បាប់រដ្ឋាភិបាលគេហ្នឹងហ៊ុនសែនមិនដែរដើរតាមច្បាប់ទេណែហ៊ុនសែនចូលរំលីលទ្ធិវិជាតបៃប៉ាដល់ពិភពលោកចាមិនខុសពីរឿងនៅហុងកុងទេអញ្ចឹងភាពជ័យជំនះទាំងអស់ហ្នឹងគឺដោយសារយើងទាំងអស់គ្នាចាប់ពីពេលនេះតទៅចាត្រូវតែចេះច្បាប់ពិភពលោកពិភពលោកនេះគេមើលការខុសត្រូវយើងណាខ្ញុំជំរាបដល់បងប្អូនខ្មែរនៅស្រុកខ្មែរតែម្ដងពិភពលោកនេះណាមើលការខុសត្រូវយើងណាអញ្ចឹងអ្វីដែលយើងខ្វះខាតអ្វីដែលយើងគេហៅថាត្រូវគេរំលាយត្រូវគេសម្លាប់ត្រូវគេកំទេចត្រូវគេគេហៅថាធ្វើបាបចាយើងត្រូវតែចេះតបាចេះងើបពិភពលោកចាំជួយនេះងើបនឹងពិភពលោកចាំជួយចាអញ្ចឹងបាប្រការនោះចាវានឹងរលាយនៅពេលដែលបងប្អូនងើបម្ដងនេះខ្ញុំបាននិយាយហើយហ៊ុនសែនភ័យណាស់ភ័យជាងគេខ្មែរងើបភ័យជាងគេមានមេបកប្រឆាំងភ័យជាងគេពិភពលោកទទួលស្គាល់លោកសំរងស៊ីលោកកឹមសុខាភ័យជាងគេហ៊ុនសែនក៏យកតែកាត់តោអេរាល់ថ្ងៃហ៊ុនសែនគាត់ភ័យចំណែកយូននឹងចិនវាភ័យណាស់អាយូនភ័យជាងគេបាត់បង់កម្មជាក្តាភ័យជាងគេបាត់បង់កម្មជាក្រោមភ័យជាងគេបាត់បង់កោះត្រូវមកដល់នេះណាចាំទុកណាឯងយករបស់យើងទៅតែប្រឹងសងយកឲ្យពីឯងវិញណាយកផាន់យើងវាជាការពីនេះរបស់នោះមិនមែនរបស់ឯងទេរបស់យើងនេះមែននេះបងប្អូនកោះត្រូវជារបស់យើងកម្មជាក្រោមជារបស់ខ្មែរអញ្ចឹង9វិជ្ជការខ្មែរក្រោមខ្មែរកណ្ដាលចាខ្មែរគណៈបព្វជិជនគឺងើបទាំងអស់ចាមកដងនេះបងប្អូនយល់យ៉ាងយូរហើយចាចាមកដល់ផ្ទះវិញមករៀងចាគ្មានអ្នកណាចង់ទៅនៅក្រែងអំណាចក្រោមអំណាចចិនកុម្មុយនីសទេមានតែហ៊ុនសែនទេត្រឹមត្រូវចានៅលើពិភពលោកនេះចាដូចខ្ញុំនិយាយចឹងចាពេលខ្លះហ៊ុនសែនគាត់អាក្រក់ណាស់ប៉ុន្តែយើងទាំងអស់គ្នានេះចាត្រូវតែចេះងើបតស៊ូចាដើម្បីអីចាយើងមិនអនុញ្ញាតឲ្យហ៊ុនសែនគាត់ធ្វើអាក្រក់បន្តទៀតចាហ៊ុនសែនធ្វើអាក្រក់ដោយសារតែយើងទាំងអស់គ្នានឹងចាចេះតែនៅស្ងៀមនៅស្ងៀមទៅចាអំពើរបស់គាត់គាត់អាងថាអត់មានណាងើបចឹងមកគាត់មើងងាយយើងចាបងប្អូនគាត់មើលបើយើងនិយាយពីច្បាប់វិញខុសជាងហុងកុងទៀតចាហ៊ុនសែនខ្លាំងជាងហុងកុងរំលោភលទ្ធិប្រជាធិបតេយ្យចាហុងកុងបងប្អូននឹងស្រាប់តែគាត់ណារំលោភនៅក្នុងស្វ័យយ័តរបស់គាត់ឯណាប៉ុន្តែប្រទេសយើងរំលោភកិច្ចព្រមព្រៀង23ដុល្លារចាគឺជាកិច្ចព្រមព្រៀងមហាអំណាចទាំង5បានចុះកិច្ចសន្យាចុះសន្ធិសញ្ញាហ្នឹងអញ្ចឹងពេលដែលយើងងើបចាមានន័យថាយើងងើបហ្នឹងមិនមែនងើបធម្មតាគឺប្រទេសគេទាំងអស់គឺជួយយើងទាំងអស់គ្នាអញ្ចឹងហ៊ុនសែនក៏មើងងាយយើងចាមើងងាយយើងថាម៉េចចាគាត់ថាយើងមិនងើបទេចាគាត់ថាយើងយ៉ាងម៉េច
ចាយើងអត់ចេះច្បាប់ទេចាយើងអត់ដឹងអីទេចាអញ្ចឹងគាត់គំរាមយើងចាខ្ញុំមកនិយាយហើយនៅលើពិភពថ្មីនេះចាពិភពលោកសម័យថ្មីគេអត់ខ្លាចទេការគំរាមចាគេចាស់ហើយដែរមកការខ្លាចការគំរាមគេចង់រស់នៅក្នុងពិភពថ្មីចាពិភពថ្មីគឺជាពិភពជ្រើសរើសខួរក្បាលមករស់អញ្ចឹងមកអាមេរិកកាំងប្រទេសអូស្ត្រាលីប្រទេសណាក្រៅគេជ្រើសរើសរបប capitalism capitalism ហ្នឹងអ្នកខំប្រឹងដោយសមត្ថភាពពិតអ្នកប្រើខួរក្បាលដែលពិតប្រាកដវាបានចាបានរបស់របរដូចតែអ្នកខំអ្នកណាមិនសូវខំគាត់មិនសូវបានអ្នកណាខំប្រឹងខ្លាំងគេខំបានប៉ុន្តែអ្នកដែលអត់សូវបានឧទាហរណ៍តាអ្នកដូចពីការចាអ្នកផ្សេងផ្សេងក៏គេឲ្យរស់ដែរហើយគេឲ្យរស់ដែរថ្លៃធូរទៀតចាដូចឧទាហរណ៍តាអ្នកខ្លះស៊ីលុយរត់តែតើមើងងាយណាស់ស៊ីលុយរត់អត់បានទេចាមើងងាយបានទេចាមិនមែនថាយើងមានយើងដើរតែមើងងាយឧឌៀលគេមិនស៊ីលុយរត់មិនស៊ីលុយរត់ស្មាតោះឌៀលឲ្យបានណាចាការឌៀលគេឧទាហរណ៍ដូចម្នាក់មកក្រុមមុនចាវាតើឌៀលខ្ញុំមិនស៊ីលុយរត់ខ្ញុំមិនដែរស៊ីលុយរត់ចាបាត់ខ្ញុំស៊ីលុយរត់តែមិនអាចឌៀលខ្ញុំបានទេចាពេលព្រោះនេះគេជាបាបអាមេរិកកាំងគេមិនឲ្យមើងងាយមនុស្សចាទោះបីមានក្រក៏គេឲ្យមើងងាយគ្នានេះអញ្ចឹងអាក្រុមដែលដើរមើងងាយគេនោះចាក្រុមណាវាចោះចិត្តដើរបំផ្លាញគេចាតាមកបិតវាមិនចង់មកមើងងាយខ្ញុំទេចាដោយសារតែខ្ញុំណាប្រឹងនិយាយ Facebook ប្រឹងឲ្យបងប្អូនយល់បើខ្ញុំខ្លាចទៅជាគេឡើងធម្មតាអុយគេឡើងឯសាណាគេឡើងឯល្អណាចាវានិយាយខ្មែរដូចយើងមានយន់ចង្រៃនោះចាគេឡើងឯបកែណាចាដល់ឯងមកប៉ោចប៉ោចក្នុង Facebook វាប្រុតខៀចេហ្មងហើយវាប្រុតខៀដេញហ្មងចាស្គាល់គេឡើងតិចពេកចាខួរក្បាលរបស់គេឡើងបានប្រាប់ឲ្យឯងដឹងអស់នេះអាមេរិកកាំងគឺគេគោរពណាចាអញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនត្រង់នេះការតស៊ូមួយដែលដើរតាមលទ្ធិប្រជាធិបតេយ្យច្បាស់លាស់គឺការតស៊ូនឹងឯងដែលអាចនាំទៅកភាពជោគជ័យអញ្ចឹងការងើបតវ៉ារបស់យើងគឺងើបនៅលើផ្លូវច្បាប់ងើបនៅលើច្បាប់23ដុល្លារនៅលើច្បាប់លទ្ធិប្រជាធិបតេយ្យខ្មែរងើបទាំងអស់ងើបស្របច្បាប់ទៀតងើបស្របច្បាប់ទៀតហ៊ុនសែនក៏ថាម៉េចខ្មែរយើងងើបធ្វើបដិវត្តន៍ពណ៌បើនិយាយពីបដិវត្តន៍ពណ៌ហុងកុងនឹងបដិវត្តន៍ពណ៌ចាំទៅហើយពេលដែលគាត់ងើបគាត់ពាក់អាវខ្មៅទាំងអស់នោះមានន័យយ៉ាងម៉េចអានឹងហៅបដិវត្តន៍ពណ៌បដិវត្តន៍ពណ៌ក៏មិនខុសដែរគឺជាការទៀមទាត់ស្រីភាពដែលជាមនុស្សមកក្រុមពាក់អាវដូចគ្នាអានឹងហៅបដិវត្តន៍ពណ៌ខ្មែរយើងមិនចាំបាច់ពាក់អាវដូចគ្នាទេពីព្រោះយើងមាន23ដុល្លារពាក់អាវអីក៏បានដែរអញ្ចឹងឲ្យតែយើងងើបឲ្យតែយើងស្រីឲ្យតែយើងយុអហឹងអអា the way on the street សាអាហ្នឹងនៅភាពជោគជ័យរបស់យើងហ៊ុនសែនខ្លាចខ្មែរណាចានឹងលើច្បាស់ពីច្បាប់លទ្ធិប្រជាធិបតេយ្យអញ្ចឹងមកខ្ញុំចង់ប្រាប់ត្រង់ហ្នឹងរាល់ថ្ងៃខ្ញុំប្រាប់ពិភពលោកដើរទៅមុខហើយរបបប្រជាកាន់តែរលីទៅរលីទៅដូចជាភាពយន្តរឿងកុនអញ្ចឹងចាវាដល់ទីបញ្ចប់ហើយអញ្ចឹងស្អីក៏វាចេញដែរចាអញ្ចឹងក៏វាចេញដែរវាចិត្តចាប់ហើយវាបានកកាយអស់ហើយចាភាពតស៊ូរបស់លោកសំសំនឹងស៊ីលោកកឹមសុខាចាភាពអាប្រដែគេឲ្យប្រទេសយើងលទ្ធិប្រជាធិបតេយ្យកិច្ចព្រមព្រៀងទីក្រុងប៉ារីស23ដុល្លារហ្នឹងវា20ឆ្នាំជាងហើយវាដល់ពេលកំណត់របស់គេហើយចាទោះបីយើងឆ្លាយហ៊ុនសែនប្រាប់គេថាអូប្រទេសខ្មែរតើងើបពីខ្មែរក្រហមប្រទេសខ្មែរងើបពីអត់អីស៊ីងើបពីរបបសម្លាប់ណានៅរៀនបន្តទៀតអស់ពេលហើយ too late ចាអន្តរជាតិគេថា too late ហើយឯងកាន់ជាង20ឆ្នាំហើយឯងកំប្រាប់ថាឯងអត់ចេះនោះនេះឯងកំថាឯងនៅតេតាតេតានោះមនុស្សអាយុ20ឆ្នាំជាងបើប្រៀប91ដល់ឥឡូវប្រហែល28ឆ្នាំណា2019អញ្ចឹងកំនិយាយថារបបនៃឯងមនុស្សក្មេងឆ្កែខ្ចីកំថាលទ្ធិប្រជាធិបតេយ្យវានៅក្មេងខ្ចីឥឡូវវាលេងក្មេងខ្ចីវាចាស់តោមហើយអញ្ចឹងបើហ៊ុនសែននៅតែមិនគោរពលទ្ធិប្រជាធិបតេយ្យហ៊ុនសែនគេនឹងចាប់តោលោកឯងទៅកាត់តោនៅអន្តរជាតិហើយអញ្ចឹងខ្ញុំចង់ជម្រាបកន្លែងនេះហើយខ្ញុំនឹងបន្តជម្រាបបន្តទៀតគាត់តែងតែដោះស្រាយថាអុយនៅក្មេងខ្ចីណាតាំងតើងើបពីខ្មែរក្រហមនៃហ៊ុនសែនបើនិយាយពីងើបពីខ្មែរក្រហមចា79ដល់ឥឡូវ40ឆ្នាំហើយ40ឆ្នាំហើយឈប់បោកខ្មែរឈប់បោកអន្តរជាតិទៅ40ឆ្នាំគេមិនហៅក្មេងខ្ចីទៀតទេសាញសន្តិសញ្ញា23ដុល្លារ
រហូតដល់ថ្ងៃនេះ28ឆ្នាំហើយអត់មានក្មេងខ្ចីទៀតទេអញ្ចឹងអាមេរិកកាំងក៏ដោយយូរ៉ុបក៏ដោយប្រទេសណាក៏ដោយចាគេត្រូវតែអនុវត្តឯងម្ដងនេះអត់មានកន្លែងដាទេហ៊ុនសែនកុំគិតតែសោះណាថាខ្លួនអាចស្រែកប្រាប់គេបន្តទៀតណាចាប់ពីពេលមុនមកចាគេអាចយកយល់ថាវាក្មេងខ្ចីតែថ្ងៃនេះម៉ោងនេះគេថារឿងភៀកវាដល់រឿងបញ្ចប់ឯងអញ្ចឹងតវ៉ាអីក៏គេថាហួសពេលហើយពីព្រោះរឿងនេះវាចេញដល់ចុងក្រោយហើយតួណាក៏ចេញដែរចាតួអាក្រក់តួល្អតួអីចេញអស់ហើយចាបញ្ចប់ហើយតួអាមេរិកក៏ចេញដែរតួយូរ៉ុបក៏ចេញដែរតួ23ដុល្លារក៏ចេញដែរចង់បញ្ចប់ហើយទទួលស្គាល់ការពិតទៅខ្ញុំមិនចង់និយាយជាមួយហ៊ុនសែនច្រើនទេចាលោកខ្ញុំដឹងថាគាត់មិនទទួលកំហុសដាក់ទៅក្រៅទេប៉ុន្តែខ្ញុំសង្ឃឹម 100% ថាបងប្អូនដែលជាអ្នកគ្រប់គ្រងគណៈបកប្រជាជនបងប្អូនដែលជាអ្នកធ្វើការគណៈបកប្រជាជនអស់លោកយល់ហើយចាគេមិនអនុញ្ញាតចាគេមកអនុគ្រោះឲ្យអស់លោកទេចាពីប្រុស28ឆ្នាំគេលេងថាក្មេងទៀតហើយ28ឆ្នាំគេលេងថាដើររៀនដើរទៀតហើយចាគេថាចាស់ទៅមកអញ្ចឹងលខោនេះខ្ញុំចង់ប្រាប់ថាដល់ភាពបញ្ចប់ហើយចាតួអង្គគេថាអស់ចាស់អស់ចាស់តួល្អតួអីក៏ដោយចេញមកអស់ហើយចាអញ្ចឹងតួអាមេរិកក៏ចេញដែរតួ23ដុល្លារក៏ចេញដែរចាតួយូរ៉ុបក៏ចេញដែរចាតួណាតួណាក៏ចេញដែរអញ្ចឹងខ្ញុំក្រាន់ជំរាបប៉ុណ្ណឹងសង្ឃឹមថាបងប្អូនខ្មែរទាំងអស់នឹងយកផ្លូវដើរដល់មួយគត់ដូចអ្នកស្រីខារីឡាំចាដើម្បីសន្តិភាពសន្តិសុខភាពរុងរឿងភាពជឿនលឿននៃប្រទេសយើងគឺជ្រើសរើសតែមួយគត់ទេគឺដើរតាមលទ្ធិប្រជាធិបតេយ្យចាបើមិនអញ្ចឹងទេចាបងប្អូននឹងដែរអ្នកស្រីការឡាំធ្វើបាត់ទៅកាត់ដើរតាមចិនកុំមិនមែនតែគាត់ក៏ជាជនជាតិហុងកុងនឹងដែរចាគាត់នៅក្នុងហុងកុងគាត់ជាមេដឹកនាំក្នុងហុងកុងចាអញ្ចឹងគាត់សម្រេចចិត្តដែរចាប៉ុន្តែបើមិនសម្រេចចិត្តអញ្ចឹងមិនអាចស៊ីជិញពេញក៏វាដើរថយក្រោយដែរចាបើវាមិនដើរថយក្រោយទេវានឹងបាត់បង់ហុងកុងចាកាលណាយើងជ្រៀតជ្រែកចូលដល់ផ្ទៃក្នុងរបស់គេចាវាខុសច្បាប់ដែលគេកងត្រាឲ្យទៅចិនហ្នឹងចាគឺមិនឲ្យជ្រៀតជ្រែកនយោបាយរបស់គេអញ្ចឹងបើយើងនៅតែបន្តចាប្រជាជនងើបបាតកម្មកាន់តែខ្លាំងចាមានន័យថាបើយើងមិនព្រមដាក់ធ្វើកៅទេចាហុងកុងនឹងឆ្លៀតឱកាសហ្នឹងគឺជ្រើសរើសយកឯករាជ្យតែយកឯករាជ្យចិនខាតលុយធំចិនខាតលុយធំបងស្រីសុំតងការខ្ញុំឡាយនៅហ្នឹងចាអាចភេទអាចភេទ iPhone ខ្ញុំតូចទៅវាចាំងភ្លើងអញ្ចឹងខ្ញុំមើលអសតឃើញមែនការហ្នឹងបងស្រីខ្ញុំឃើញក្រុមកុម្មុយនីសច្រើនខមមិនថាគេថារត់ចោលស្រុកលៀបពណ៌ញុយញងចាភាសាដូចខ្ញុំនិយាយអញ្ចឹងចាគាត់អត់ចេះប្រាគាត់ចេះតែប្រាភាសាលីពណ៌រត់ចោលស្រុកធៀបប៉ិនអាការរត់ចោលស្រុកហ្នឹងក៏ជាច្បាប់លទ្ធិប្រជាធិបតេយ្យដែរចាគេចង់ប្រាប់ថាបើសិនតែយើងទប់ទល់ជាមួយខ្មាំងមិនបានចាពេលខ្លះយើងត្រូវតែរត់អញ្ចឹងបានគេបង្កើតអង្គការមួយគេហៅអង្គការដាំ Dynasty ដង្កាយហ្នឹងចាគឺគេសម្រាប់ជ្រោកកោនចារត់កាច់ការឲ្យតែជ្រោកកោនប្រទេសនេះប្រទេសនោះពេលដែលសុំអាមេរិកអាមេរិកឲ្យពេលសុំអូស្ត្រាលីដាណាម៉ាកអាល្លឺម៉ង់ដូចប្អូនកឹមសុខហ្នឹងមើលទៅអាល្លឺម៉ង់ហ្នឹងចាទៅខាងជួរទៅខាងបារាំងចាអ្នកនយោបាយទាំងអស់សុំអ្នកប្រទេសណាក៏គេឲ្យដែរចាដោយសារមានច្បាប់អញ្ចឹងកុំនិយាយរឿងលៀបពណ៌រត់ចោលស្រុកអាការរត់ចោលស្រុកហ្នឹងខាងលទ្ធិប្រជាធិបតេយ្យមានជនមួយចំនួនក៏តែនិយាយថាកំសាក់ញីរត់ចោលស្រុកចាអត់ទេច្បាប់លទ្ធិប្រជាធិបតេយ្យបើតឹងតែងគេមិនអាចឲ្យយើងទៅងាត់ជាមួយគេទេចាពីព្រោះបើយើងទៅស្លាប់យើងមានណាកន្លែងតស៊ូចាយើងត្រូវតែតឹងខ្លាំងពេកត្រូវរត់សិនច្បាប់គេឲ្យធ្វើដោយសារតែយើងអត់ជលអញ្ចឹងអាក្រមមួយក្រមហ្នឹងវាដើរបំផុសបំផុលដើរធ្វើបាបថាមេដឹកនាំយើងកំសាកញីមេដឹកនាំយើងហ្នឹងអត់ចេះរត់ចោលកូនចៅអត់ទេចារលមេដឹកនាំទាំងអស់ពេលណាប្រកាសវាធ្វើខ្លាំងត្រូវរត់តាន់រត់តន់ដែរចាតែរត់តាន់វាចាប់ដែរហ្នឹងចាអញ្ចឹងពេលដែលវាចាប់ប្រមាណដងចាស្មាតអង្គការមួយកណូហើយវាដោះចង់អត់ចាអាឡូវមើលលោកកឹមសកម្មហៅដោះវាមិនដោះផងអាមេរិកហៅដោះវាមិនដោះហ៎ចាបើហេតុអីបើវាហៅដោះវាមិនដោះពីព្រោះហ៊ុនសែនក៏ដឹងថាចុងក្រោយក៏ប្រោណែលោកកឹមសកម្មប្រាប់យើងហ្មងថ្ងៃមុននោះថាមេដឹកនាំមិនត្រូវយកកូនចៅនឹងមកបាំងក្របយើងចាភាសាហ្នឹងមិនមែនភាសារបស់លោកកឹមសកម្មទេចាភាសាហ្នឹងគឺភាសារបស់ហ៊ុនសែនចាប៉ុន្តែបងប្អូនដឹងកាត់ស្រាប់ហើយចាលោកចាប់ចម្រិតចាំបើលោកធ្វើតាមហ៊ុនសែនទាំងអស់លោកចេញមកក្រៅហើយលោកមិនតែជាប់គុកទេអញ្ចឹងគឺសម្ដីរបស់ហ៊ុនសែនប៉ុន្តែលទ្ធិប្រជាធិបតេយ្យគ្មានអ្នកគេធ្វើអញ្ចឹងណា
ចាលទ្ធិប្រជាតបតៃថ្ងៃបិទយើងគ្រប់គ្រងគណៈបកសង្គ្រោះជាតិប៉ុន្តែសិទ្ធិសម្រេចចិត្តចាសិទ្ធិដាហើសិទ្ធិនិយាយស្រីចាសិទ្ធិស្វ័យយ័តការពារទឹកដីគឺយើងផ្ទាល់ណាចាមិនមែនធ្វើតែតាមឯងដឹកនាំណាបើឯងដឹកនាំគេចាប់ចម្រិតបាត់ហើយណាធ្វើតាមឯងដឹកនាំស្មាតោះលោកកឹមសខាយើងគោរពណាប៉ុន្តែទឹកដីយើងគោរពជាងលោកទៀតចាលោកកឹមសខាខ្លួនឯងក៏ចឹងដែរចាគាត់គោរពប្រជាជនប៉ុន្តែគោរពទឹកដីជា
thiệt bắt cứ dân cặp một nâng tật đầy mình dân cặp một tờ lục xàm gì đấy thiệt bắt dân cặp một nâng tật đầy nhóm này dây đo trăm này nhóm trà sông cửa rục này dây mà đong lục dây mà nẹt đây quật này dây không Facebook quật tăng cơ này dây bị cột kriệt bằng quật mình bạn này dây đo rục nhóm ấy trà đời xa nẹt đây cực này dây tớ nóng quật cột kriệt đài trà bằng tay chùm nông bô tà muối chà quật vô cho lắm bì lục xóm xì chà quật chế ta khăn lục xóm xì quật thang đời xa tay bộ ả nẹ khôi khôi nắng chà cứ thơ ai lục xóm xì tăng cặp bất lục ông chà khi hai nẹ mình chọc bì bro nhóm mơ tự cất bà ôn mà đại châm 80 chiêng chà nẹ mình vô cho lắm ai chà cà nạp bạc xung cổ chết ở toàn băng tật ức nực âm bà rập thang bì bà tê chăng nẹ con trô nẹ thơ cá nắng chà ạ mình bạc hai tê chà bê khá dương bà chia cất bà mà tê chà đôi quật chăng anh đã chê kê chê anh khơi lục xăm xí thức cặp vào cam bị tìm lắm bị kết kiên nhóm tiệt chả tôi cho chòi chọp chả đọc bê nhạc làm mơ mà đắng thả lục xăm xí nâng xong cẩn thận cho mua nhạc chê tay ọt tê chả nên dễ trăng mong nhóm bóng bọn khác có khơn chấm có ọt chui khe chả à bần chê cho ngấp tôi cho nó chê lục xăm xí xăm này mê này bóng bọn chẳng mà nè mình vô cho làm ai chả khi nhóm quản thơ anh chăng nằm bầy ấy chả nằm bầy khai dương được ọc nìa chả bầm nè mình to su ta lục cầm sạc nông cốc chả ta mình cầm lạng ngày ná từ ngược bạc ta căm chả bộ ạc bọt chết bầy dương ọt ngớp chả viê cầm plik tha viê mân ạc sẵn nà dương rê cầm tha lây cầm bọt chết hôn sai nổ xông bầy ta hồng cống ạ đa chỉ con rồi bọt chân chân ạ cả chân cùm rìa viê mân thân lạc lên cả con trai viê phong bà con trai viê mân bạc ta căm tê đó à chân phải đo thôi cao vậy chân khi ông xông chìm rít tên mình ta chả nẹ mình ai vay phá nẹ na chê rư ấy tam thật cô bà non rồi bà nẹ mình bần tay khi ông còn đã bỏ xa ai tê bà nẹ mình dôl dôl của hai tư chả khi ông bỏ xa ai cá bận chả nẹ đẹp bần chê nẹ đẹp bần ẩn dê ớt đăng ấy nâng chả mình mến chê rồi bà lục xăm xì bình chia tê nẹ mình cất khâu hai cả lại nâng chả được khi ông này dê chân nẹ khá quật chê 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 khôn lục xăm xì nó ná bởi chê rít tớ thọt chả nẹ na tớ thơ ấy cất man chả sông cổ chết sẽ tạo bạc hại đôi khi chả bê khá mình mến dân mình chọn thơ được khi chẳng chả khi nhóm bạc này mình khi nhóm ạc cầm trao tê chả khi nhóm ăn dễ cho môi tê chả khi nhóm sạp na khi nhóm dễ trăng chả còn tha lại rồi dân cổ chết ta rừng bánh hạ cổ xa bùi bó khi nhóm mình trao cá đây khi nhóm dễ ta cá bật tê này dễ tam trăng tư này mình chả còn tha lại rồi dân cổ chết ta cổ xa bó khi nhóm mình rạp rồ đây chẳng này mình cất đai chả đầm bay sông rùa chết muối chả cầm lăng lục cầm sạc hà chả bụi dân ọc hít tâm rùi tê dân mình trăm tay tiên tiên kênh hạ bạc sông rùa chết tâu tê chả xông ấy kênh hạ bạc chứ chân kê tâu tê dôl chả bông ôm mai cầm chứ cầm kê tâu tê dôl chả chong chứ nhạc khám áng chả bây dân đa tăng khám áng dân khâu chả dân khăn tam tại khám áng rùi nhờ dân khăn cứ dân khâu chả khám áng về thơ chăng ai nè mình khăn chả khám áng về đá chê kê giá ai nè mình khăn chả nè mình mình trăm tại khăn khám áng ấy thiết bắt cái chân run tới đó mê đặng nửa chân dân chân bao khăn khăn nè nè mình chả khi nhóm con này dây bên nè mình mình thôi tám có tám ta sật rồi phiệp bị pro là thị bị kia tập tay chả sật xâm ra chết rồi bạn dân riêng riêng luôn chả khi nhóm mình ai đào vay tầm lại nè đi nè nộ bán đi chả ăn nâng cái lật thị bị kia tập tay mình mến cô mà đi đây chả được bằng ôn khá chẳng chả kê mình quam trô chả đá chê kê chê ai chả hào kẹo cổ mà trâm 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 chả khi nhóm xong chùm riêng là thị bị kia tập tay cũng đá thơ hình chẳng chả mình mến mình đi ta dân thơ ca mà cổng ai mà khí anh ọt xâm rạch kê xâm rạch ọt thì dân thơ bàn lo chả kê đá tam dân chả cổng dân bà bàn nà cà đôi chả tôi bà bàn nà cà đôi ọt thì lo thông tử thông tử thông tử chả bây dân kết bị bà co rừng bà co rừng bà co rừng nên nó cà chôm bàn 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 anh nâng cà đá tam chuôn hai chả khi nhóm này dây tà bà bàn nâng khi nhóm khám yên sức xoay giặt xong rách ở nền ác ý tế khi chúng ta mà bạc bọn bọn xoay như vậy trời chá mình nền ác ý thật khát bộ chê chá quật chê bằng Facebook đó là bê đào mong quật tà bơ các bà màu chá
ាណាចាស់ទីដល់ដាជេគេនោះចាហាឡាសាគ្រប់សពុតរូបអីចាដល់ទៅឃើញធម្មតបលតដល់ចាអ្នកណាគេថាចាសំបីតែបងប្អូនខ្លះមើលមកខ្ញុំថាអូខ្ញុំមិនបានទាំងទៅដល់ណាមែនណាខ្ញុំមានដល់ទៅណាខ្ញុំនៅតែខ្ញុំហ្នឹងហើយប៉ុន្តែពេលជួបលោក30ប្លុកគាត់ហៅខ្ញុំសោះគេឡើងចំមុខផងចាខ្ញុំមិនដែរទៅអួតប្រាប់បងប្អូនទេចាខ្ញុំមិនដែរទៅអួតប្រាប់បងប្អូនទេប៉ុន្តែអ្នកខ្លះគាត់ចេះចេះគាត់រុញខ្លួនទៅណាទៅធ្វើអីបងប្អូនគិតតែមើលមកចាហើយបងប្អូនមិនដឹងគាត់ដែរចេះតែប្រាប់គេថាអូខ្ញុំមកចិត្តស្និទ្ធខ្ញុំចិត្តស្និទ្ធចាខ្ញុំចង់និយាយទេលោកសំស៊ីណាមកចិត្តស្និទ្ធជាមួយមនុស្សស្មាតោសអវិជ្ជានិយាយអត់ដឹងអីចឹងចាមនុស្សអវិជ្ជាវានៅមានការគោរពតាមមនុស្សដែរជេរគេលោកសំស៊ីណាទៅនិយាយជាមួយចាគាត់តែទៅនិយាយធម្មតាគាត់ជាអ្នកធ្វើដឹកនាំគាត់និយាយនិយាយឲ្យគាត់ចង់សម្បត្តិមិត្តជាមួយអ្នកជេរដាច់ខ្យល់ហើយដល់នាងខ្ញុំអ្នកតូចតាច់ទៅមរួយហើយត្រាំលោកប្រធានសំរងស៊ីទៀតចាបងបងខ្លាចចិត្តទៅយល់ច្រឡំឲ្យគេដើរបោកចាអាខ្លាវាដើរទៅបោកគេហ្នឹងខ្ញុំគ្រាន់តែដឹងថារាល់ថ្ងៃខ្ញុំមិនចង់ឲ្យប្រទេសខ្មែរបែកបាក់គ្នានិយាយត្រូវអាហ្នឹងហ្នឹងបើជាការប៉ិតចាដល់អ្នកស្រីកាលឡាំគាត់មិននិយាយឲ្យចាគាត់ថាបើសិនតែនៅតែអញ្ចឹងទៀតចាហុងកុងវាមានបញ្ហាបើព្រៃឡើងបាតកម្មបើព្រៃឡើងបាតកម្មកូនចាស់ទៅរៀននេះអញ្ចឹងមានន័យយ៉ាងម៉េចអញ្ចឹងមកអ្នកស្រីកាលឡាំគាត់ថានឹងធ្វើតាមច្បាប់ហុងកុងចារដ្ឋាភិបាលហុងកុងនឹងដើរតាមច្បាប់ហុងកុងចាអញ្ចឹងបើប្រជាជនយកអីទៅឌីលចាបើសិនជាប្រជាជនមិនងើបអ្នកស្រីនឹងប្រមណាថយក្រោយនៅយើងគ្រប់គ្នាបើសិនជាមិនងើបខ្ញុំសួរបងប្អូនបងប្អូនកាត់មើលមិញអ្នកច្បាប់នៅហុងកុង9ដណ្ដាប់មេអ្នកច្បាប់នឹងយល់បើអ្នកស្រីហុងអ្នកស្រីកាត់រឡាមិនប្រមអ្នកច្បាប់នឹងអត់ធ្វើតាមអ្នកស្រីទេអញ្ចឹង9ដណ្ដាប់អ្នកដែលជាប់នៅហុងកុងណាគេសុខចិត្តណាធ្វើតាមអញ្ចឹងហ៊ុនសែនក៏ចឹងដែរហ៊ុនសែនគាត់ជានាយករដ្ឋមន្ត្រីមែនប៉ុន្តែសភារបស់គាត់ប្រមាណនេះចាទាំងអស់គ្នានឹងយ៉ាងហោចណាស់ក៏គាត់ទាំងអស់គ្នានៅតែជាខ្មែរយួនតែប្រមាណក្បាលចុះចាអញ្ចឹងបើបងមកខ្មែរបាត់តាមគ្រប់គ្នាចាងើបទាំងអស់គ្នាសភានឹងក៏មិនអាចទៅមុខបានដែរចាបើហ៊ុនសែននឹងព្រមក៏ទៅដោះស្រាយដកហ៊ុនសែនចោលចាអញ្ចឹងត្រូវព្រមទាំងអស់គ្នាចាត្រូវព្រមទាំងអស់គ្នាអញ្ចឹងអាការព្រមឬមិនព្រមគឺស៊ីសងនៅលើយើងមិនមែនស៊ីសងលើហ៊ុនសែនទេមិនមែនស៊ីសងរបស់ប្រជាទេខ្ញុំចង់និយាយកន្លែងនេះមួយហេតុអីបានហុងកុងនេះចាពេលដែលគេងើបខ្លាំងមែនទែនចាព្រឹកព្រោះហុងកុងក៏នៅជាមួយអង់គ្លេសចាប៉ុន្តែយើងចានៅក្នុងអង់គ្លេស156ឆ្នាំអញ្ចឹងមិនគេអត់តែចេញអីតិចច្បាស់មកយើងច្បាប់ហ៊ុនសែនកែច្រើនណាចាតែយើងអត់តន់ដឹងថាអាច្បាប់នឹងបំផ្លាញប្រទេសយើងសូម្បីតែកាត់កតត្រល់មួយក៏យើងនៅមិនតន់ងើបដូចគេដែរហេតុអីនេះចាពីព្រោះតាំងពីដើមមកចាទំនៀមទម្លាប់របស់ខ្មែរយើងដល់តែអ្នកមានក៏តែងតែមើលស្រាអ្នកក្រចាមានអំណាចលើអ្នកក្រចាអ្នកចេះតែងតែមើលស្រាអ្នកអត់ចេះចាអាចគេថារបៀបទំនៀមទម្លាប់នឹងឯងចាដែលធ្វើឲ្យគេថាភាពគេថាភាពអំណាចនោះដូចរបៀបថាប្រកាចាត្រីធំចាវិស៊ីត្រីតូចចាត្រីធំវិឆ្នះត្រីតូចអញ្ចឹងគេហៅអីគេចារាល់ថ្ងៃមិនខុសពីសត្វទេត្រូវធ្វើតាមទំនៀមទម្លាប់សត្វអញ្ចឹងបាននៅលើពិភពលោកនេះគេកែប្រែច្បាប់អីលទ្ធិប្រជាធិបតេយ្យចាគេឲ្យអត់ឲ្យធ្វើអញ្ចឹងឯងចាអ្នកឯងជាប្រទេសធំក៏ឲ្យអ្នកឯងជាត្រីធំក៏ឲ្យចាអ្នកឯងត្រូវខំប្រឹងរកស៊ីតាមរយៈច្បាប់ចា follow ច្បាប់ចាធ្វើតាមសមត្ថភាពត្រឹមត្រូវគោរពអ្នកតូចចាអ្នកតូចក៏គេឲ្យរស់ចាគេឲ្យគោរពទៅគោរពមករស់សบายរៀងខ្លួនរស់សบายដូចគ្នាអញ្ចឹងអាទំនៀមទម្លាប់ទាំងអស់ហ្នឹងឯងចាយើងទាំងអស់គ្នាត្រូវតែកែប្រែត្រូវតែផ្លាស់ប្ដូរចោលទាំងអស់ដែលជាទំនៀមទម្លាប់របស់យើងពីយូរលោកមកហើយខ្ញុំចង់ឲ្យកែប្រែត្រង់អីដើម្បីដាស់តាមដាស់តន់ពិភពលោកកូនខ្មែរត្រូវតែផ្លាស់ប្ដូរទាំងអស់ចោលជាពិសេសយើងជាជំនាន់ថ្មីចាឈប់យកអាអ្នកមានជីជន់អ្នកក្រឈប់យកអ្នកចេះដឹងធ្វើបាបអ្នកអត់ចេះទៅចាប់ពីថ្ងៃនេះតទៅរៀនចេះចែករំលែកគ្នារៀនចេះជួយគ្នាទៅវិញទៅមកចារៀនចេះចង់បានមាននឹងដោយកម្លាំងច្បាស់លាស់ចាមិនត្រូវគេបសង្កត់អ្នកដតីត្រូវរកស៊ីអីក៏ដោយត្រូវរកស៊ីតាមច្បាប់ត្រូវតែរៀនចេះដឹងក្រោយមិនត្រូវមកមើងងីអ្នកក្រទេមើងងីអ្នកអត់ចេះទេចាបដោផ្លាស់ប្រដៅចេញរបបលទ្ធិប្រជាធិបតេយ្យនេះប្រជាជនចាប្រជាជនទាំងអស់គឺជាអំណាចអ្នកដឹកនាំ
Pi đa mà tên đắc nam đâng tới chi ẩm nách bị chi chôn. Sa, nè đắc nam nhị ấy cứ dương khlát á, dương cọp á. Sa, bâm mơ mơ mà. Sa, bắt tay cái thăm thăm mà. Sa, mình dắt nhị chán, nhị rung mê đắc nam cho. Sa, bắt tiền nè tập đại Mỹ Cảng. Chưa bị chi chôn cái miền đâu dương đấy. Sa, đại khiên sang. Sa, dương nè thăm à, nè thăm dọc mái. Chưa dương thời giờ bẹt đâu khiên. Sa, miền giờ cái nè thăm dương luôn cái bà đó đây đấy. Bóng bóng ngay ngay môn mà à ngay à ta à ta dồn mình để ta thôi ai bị đình nâng bão dạ bạc bạc ta có à là phải chia chân ca mà co nâng sắp mà phải bằng bà nè ta sàn ta ta dồn mình thẻ cả đời á cho vai khai đó dạ cho vai khai ta mua đó dạ dồn bạch dì đừng phải chia chân đấy dạ về thẻ dạ bẻ ta sàn ta nâng cao mà à nâng ạ phạp đâu chào đừng à trớ ta phạp đâu ตัวใบเกมินกุนทอกรบกระด้อยก็เหมือนดาถนัดและดาใดไรจ้ะแกกรบสำเปียเตอร์สำเปียเมาจ้ะแกกรบแกติดอยู่เตอร์แกติดอยู่เมาเนี่ยกรอกระด้อยเนี่ยมินกระด้อยเนี่ยเจดังกระด้อยเนี่ยเจดังกระด้อยแกเอาดำไล่แกเอากุนทอแกเอาแกติดอยู่ดาวขี้ปั้นไตเนี่ยไอ้จังไม่ไหนปรังเตอร์จ้ะบ้านสมัติปีบโดยเนี่ยไอ้ปรังจ้ะเนี่ยไอ้เสือปรังเนี่ยไอ้เสือบ้านปั้นตาไหนน่าจะมีกิจอยู่แกน่าจะเอาไหนมีกิจอยู่ได้จ้ะมันไม่ท่าไหนกรอจ้ะสัตว์ตาไหนไอ้แกไหนไหนไหนอัดเจดังแกเมื่อไงเมื่อเท่าไหนเลยจ้ะแกได้เมื่อไงเลยเด็กขยำหนีจังนามได้กังสี่ลอยรัดกระดาษสมาร์ตอจ้ะแกมันได้ตาดาวเมื่อไงมีสี่ลอยรัดมีอัดกันมีไอ้แกมันได้ยีจังเต้จ้ะแกกรบจ้ะแกกระบาลจ้ะต่อไปจะยังนากดดาวก็จะชอบแกไอ้เธอจังแต่ยังเนี่ยจะมาขยมตาตรึกพลับโดจังพลับโดไอ้ออกจังจะไปในตอนตั้งบะแม่เหมือนพร้อมพลับโดไปวันนี้ในเต้กำสังคำทางโจกใจรุงเรืองต่อติดไปเพราะอาตุ่มเนียมตุ่มล็อกเนี่ยเวทเต้ยังดาถอยเก่าเวมันเอายังเติมมกรุ่ยโคกบาระมันนู้ฉลาดเจดังมันก้อนอะเจ้าโคกบาเนี่ยตึกเตียงตึกจวนตึกแทะเราได้จ้ะจอมันเจอตัวนะจอมันจะเลยจนหอจอมันจะเลยจนนะมันจีบ้องจอมันตัวนะจ้ะจอมันอัดไหนจอมันจะเลยจนหอไหนจะเลยนะจอมันยำจอมเอาจุกเอาจ้ะมันไอ้ลายบ้านเลยจ้ะบ้ามันเงือบเต้ขมายเยอะใบชามเก่าโดยจุกในครองตรงอะไรนั่งสู้สไลก่อนยีเตอร์จ้ะจังมาเขียนตาตามกับปัตตาเยื่อเงือบในวิจมหนังจ้านะจมหนังตีมู่ยังมันตกได้จีไอกรีบระบายเยื่อปัตปกติสะอาดทับปไตเพียบระบายเยื่อจ้ะจมหนังตีไปเยื่อเมนไปในจิกรรมจ้ะไปในจิกรรมนั่งไอ้กูเจ็บพลังได้เอาเยื่อตัวรุงเรืองจมหนังตีไปเยื่อพลาปเรากำนัดจ้ะพลาปเราอากำนัดเนี่ยเมนจีจอนเนี่ยกรอจ้ะพลาปเราอาเนี่ยเจดังมึงเงี้ยเนี่ยละงงจ้ะพลาปเรานั่งไปโปรอาเพียบดังนั่งใบเยื่อเปรียบเทียบมันเข้าไปสัตว์เลยมันเข้าไปสัตว์เต้จ้ะบองบอลดังสบายจ้ะสัตว์คือกิทเวนจ้ะจะมาอเมริกันปีพบโลกต่างกลางกิชอบไอ้เถื่อโดยสัตว์ไปจ้ะกิชอบไอ้มนุษย์เถื่อโดยสัตว์ไปจ้ะปีดาวมองมนเมื่อประเทศทอมไปจังไปยงประเทศโต้ประเทศไฟยงประเทศโต้จ้ะอาณาคลังจ้ะนะตัวไฟยงอันหนึ่งจ้ะวีเอาเถื่อนจังปันไปปีพบโลกแล้วชอบไอ้เถื่อนจังจังอาการพลับโลกเชื่อมจังจมรีบกลุ่มนัดกลายนังมุ้ยจ้ะจับไปเป็นนี่ต่อไปจนกิจขมายซาเก่าต่างอ่ะเตียงมนุษย์จักสามมนต์เต้ตะกายตายต้องออกนี่จ้ะตัวใบยังนากระดอยจ้ะยังชอบมืองี้ขี้เตาจ้ะยังชอบรัวดาวสำหรับขี้เตาจ้ะยังชอบรัวได้ปั๊บดังห้ามเนี่ยดาวไตเตาจ้ะยังกู้ใจขี้รัวยังกู้ใจรัฐเพียบขี้ขี้รัวยังกู้แต่ใจจะได้ซอกจงวิ่งต่างอ่ะจ้ะเนี่ยกรอกระเจี๊ยมันโน่เนี่ยอัดเจ๊กระเจี๊ยมันโน่จ้ะได้ขยมจังคำเรียนปีเนี่ยเจ้มาจ่ายจูนเนี่ยอับเจ้นุ่มไม่ในทางยังไม่จังอันเนี่ยเจ้ต้องเอาคลายตะกินเนี่ยเจ้เนี่ยอับเจ้คลายตะกินเนี่ยเจ้ปรังรอดทั้งไงเนี่ยจ้ะคือมาช่วยปราบบองโอนมือจิ๋นนู้นในก่อนอับเจ้จ้าบอกบันดัดนิ่งเชื่อมันบานมินกุมนัดจังปรากรเต้จ้าปันใต้กิโลบันดัดคลากรขวักขาดกลายคลางจ้าบันดัดบันดัดมินมีมินจ้านะจ้าบันดัดคลากรเรียนคางเป็ดนั่งจ้ากรเหม็นแจกกรบมกไปเจี๊ยเต้จ้าบันดัดคลากรเรียนคางแกะในจังจ้าอักข่าวทิ้งจังจ้าอักแท็กจังจ้าจุ่มนี้ไปข้อข้อกันได้
ចាអញ្ចឹងខ្ញុំចង់ត្រង់ហ្នឹងយើងត្រូវផ្លាស់ប្ដូរគំនិតទាំងអស់គ្នាទំនៀមទម្លាប់ខ្មែរយើងជាយូរលង់មកហើយចាដោយសារតែទឹកដីយើងរលាយចាវាប៉ះពាល់អាទំនៀមទម្លាប់ហ្នឹងចាឲ្យតែអ្នកធំមើងងាយអ្នកក្រចាឲ្យតែអ្នកមានមើងងាយអ្នកក្រឲ្យតែអ្នកចេះដឹងយើងមិននិយាយច្រើននិយាយត្រឹមអ្នកចេះដឹងទៀតមើងងាយអ្នកអត់ចេះដឹងមើងងាយអ្នកចេះដឹងអញ្ចឹងយើងត្រូវតែផ្លាស់ប្ដូរទាំងអស់គ្នាចាអាប់ដេតទាំងអស់គ្នាចាដើរតាមលទ្ធិប្រជាធិបតេយ្យចាទោះបីអ្នកឯងចេះដឹងក៏ដោយអ្នកឯងអ្នកមានក៏ដោយចាអ្នកឯងត្រូវតែប្រឹងអ្វីដែលខ្លួនឯងប្រឹងបានដោយសារត្រឹមត្រូវចាប៉ុន្តែកុំឲ្យតែមើងងាយគេចាពីព្រោះចេះគេថាសំពៅពឹងសំបានដែរចាត្រូវតែចេះជួយដោយលោកតាបៀគេចឹងចាគាត់ខ្លាចទៅជាអ្នកមានចាលុយរបស់គាត់តែងតែបំរើចាមិនមែនបំរើរដ្ឋអាមេរិកាំងទេចាគាត់ជួយចែករំលែកចាគាត់ជួយប្រជាជនចាគាត់ជួយតាំងពីសាលារៀនចាគាត់ជួយតាំងពីមន្ទីរពេទ្យចាគាត់ជួយផ្នែកផ្សេងផ្សេងជាច្រើនគាត់ជួយកូនសិស្សចាអ្នកមានគេចែករំលែកចឹងគេគាត់មិនដែរនិយាយថាគាត់តែនិយាយនៅក្នុងអាសារបស់គាត់គាត់អត់មានយកលុយហ្នឹងទុកចែកកូនចៅគាត់តគេថាបតពួយពងលុយទេចាគាត់អត់ចែកទេអញ្ចឹងយើងទាំងអស់គ្នាមិនមែនថាចង់ឲ្យធ្វើដូចលោកវាហ្គេកទេតែយើងត្រូវតែផ្លាស់ប្ដូរគំនិតឈប់មើងងាយគ្នាចាចាប់ពីពេលនេះតទៅចាយើងជាជនជាតិខ្មែរត្រូវអភិវឌ្ឍទៅដល់ពិភពលោកតទៅទៀតចាប់ពីពេលនេះតទៅអញ្ចឹងមកខ្ញុំថាបើយើងមិនផ្លាស់ប្ដូររបបហ៊ុនសែនចេញទេចាអាចគំនាបចាស់បរាណនេះអាចទំនៀមទម្លាប់ចាស់បរាណនេះវាធ្វើឲ្យប្រទេសជាតិយើងបាត់បង់ជាមិនខានទេថ្ងៃក្រោយចាអាការបាត់បង់នេះក៏វាជាមូលហេតុមួយដែរអញ្ចឹងមិនយើងត្រូវតែយកមូលហេតុទាំងអស់ហ្នឹងអញ្ចឹងផ្លាស់ប្ដូររបបហ៊ុនសែនចោលវាចំណេញច្រើនណាស់ទី1វាធ្វើឲ្យអ្នកក្រទាំងអស់ហ្នឹងចែករំលែកខ្លះទៅជាអ្នកចេះចាវាធ្វើឲ្យអ្នកក្រហ្នឹងគេថាពេញចិត្តចាមានកម្លាំងចិត្តចាចែកប្រកាសផ្លូវដើរគាត់ចាហើយមួយទៀតធ្វើឲ្យអ្នកមានហ្នឹងគាត់រលុយបានដោយគេថាអ្វីដែលគាត់ប្រឹងដោយភាពត្រឹមត្រូវសុចរិតទៀងត្រង់របស់គាត់អញ្ចឹងគាត់មានកិត្តិយសបើនិយាយចំលទ្ធិប្រជាធិបតេយ្យគេឲ្យប្រជាជនមានកិត្តិយសចាប្រជាជនមួយណាក៏ឲ្យមានកិត្តិយសចារកបានដោយសារមានកិត្តិយសចាដូចណាអាមេរិកអញ្ចឹងអ្នកមកអាមេរិកដូចគ្នាប៉ុន្តែបើអ្នកមានចំណេះចេះដឹងខ្ពស់អ្នកមានភាពឆ្លាតចាអ្នកហ្នឹងនឹងបានដោយសមត្ថភាពចាគេចង់ឲ្យយើងបានដោយសមត្ថភាពទេចាគេមិនឲ្យយើងទៅជិះជាន់គេតែបានតែប៉ុណ្ណាក្រោយអត់មានសិទ្ធិទៅមើងងាយគេទេចាប៉ុន្តែចែករំលែកចំណេះដឹងចេះជួយអ្នកដទៃណាប្រជាជនអាមេរិកគឺចាស់ប្រជាជនអូស្ត្រាលីក្រោយប្រជាជនណាក្រោយបងមកដល់ឯងកូនខ្មែរយើងនៅតាមជរមចាមកពីស្រុកស្រែចាមកពីស្មាតោចាស្មាតោអ្នកក្រអញ្ចឹងណាចាដល់ពេលមកដល់អាមេរិកអាខ្លាប្រាក់ខែរាប់លានដុល្លារណាចាំចែកថាគាត់ល្ងងពួយខ្មែរយើងមិនល្ងងទេចាតែយើងមិនដុំមណាគាត់ប្រទេសជាតិនឹងមិនដុំមណាគាត់ហើយយើងកែប្រែជីវិតខ្លះទៅចាមើលគេមើលឯងទៅចាបាញ់ចេញភាពចេះដឹងអានមានកូនខ្មែរខ្លះគេរៀបការប្រាក់ខ្ញុំម៉ៃគាត់ប្រាក់ខែរាប់លានដុល្លារប្រាក់ខែរាប់លានដុល្លារគាត់ធ្វើការឲ្យលោកបៀហ្គេត Microsoft អូ my god ហ្មងចាខ្ញុំភ្ញាក់ខ្លួនយីកូនខ្មែរខ្លាំងអញ្ចឹងគាត់គេមិនចង់និយាយចេញមកទេចាមានកូនខ្មែរច្រើនណាស់គេប្រាប់ខ្ញុំចាអ្នកដែលបានប្រាក់ខែ accounting 20-30 ម៉ឺនហ្នឹងអានឹងច្រើនហើយប៉ុន្តែប្រាក់ខែរាប់លានដុល្លារទេចាខ្ញុំសុំតែសារអញ្ចឹងឲ្យសារអីចាអញ្ចឹងមកខ្ញុំចង់និយាយថាចាប់ពីពេលនេះតទៅយើងត្រូវតែផ្លាស់ប្ដូររបបសារអញ្ចឹងរផ្លាស់ប្ដូរយើងចំណេញទាំងអស់គ្នាបងប្អូនត្រូវយល់ចុងក្រោយនេះណាដូចជាកូនចុងក្រោយហ៎តួអីក៏ចេញដែរចាគេអត់មានអនុគ្រោះហ៊ុនសែនទៀតទេឲ្យតែប្រជាជនងើបប្រជាជនស្រែកទៅរកសម្លេងខ្លួនឯងដូចជាលទ្ធិប្រជាធិបតេយ្យប្រជាជនត្រូវការមេដឹកនាំគោលឲ្យប៉ិតប្រកបប្រជាជនត្រូវការកាយជីវភាពខ្ពងខ្ពស់ត្រូវការសេរីភាពត្រូវការសិទ្ធិរបស់ខ្លួនត្រូវការច្បាប់23ដុល្លារត្រឡប់មកវិញចាពេលនោះហើយដែលខ្ញុំចង់ប្រាប់ថាហ៊ុនសែនមិនអាចបន្តអំណាចបានទៀតដោយសារតែរឿងវាបញ្ចប់ទូឯងចេញអស់ហើយចាទូអាមេរិកក៏ចេញទូយុរ៉ុបក៏ចេញទូប្រាំប្រទេសសញ្ញាក៏វាចេញទូណាក៏វាចេញដែរអញ្ចឹងបើទូចេញអស់ហើយហ៊ុនសែនមិនអាចបោកទៀតទេទេចាវាអស់ផ្លូវវាអស់ពេលចាវាចង់បញ្ចប់ហើយអញ្ចឹងមកខ្ញុំចង់ឲ្យបងប្អូនយល់កន្លែងចង់បញ្ចប់នេះចារឿងនេះគឺវាភាកចប់ហើយខ្ញុំចាញ់បាក់ហ៊ុនសែនទៅចាចុងក្រោយប្រទេសយើងត្រូវមិនមែនមហាអាណាចក្រទេចាខ្ញុំសូមជម្រាបម្ដងទៀត
ចាំមុនមហាអាណាចក្រទីគឺហៅចក្រភពខ្មែរចាយើងត្រូវតែជ្រើសរើសប្រទេសរបស់យើងមកវិញគឺចក្រភពខ្មែរអញ្ចឹងមកខ្ញុំចង់និយាយថាយួនវាភ័យណាស់ខ្លាចបាត់បង់កម្មជាក្រោមរាល់ថ្ងៃវាចេះតែពញ្ញាពេពញ្ញាពេខ្លាចយើងតែប្តឹងយកកម្មជាក្រោមមកវិញចាដូចកោះត្រល់អញ្ចឹងយួនចេះតែពញ្ញាពេពញ្ញាពេធាតប៉ិតវាខ្លាចបាត់បង់ទាំងពីរហ្នឹងយើងមានសិទ្ធណាប្រទេសយើងអ្នកដឹកនាំដោយសង្គ្រោះជាតិគឺមានសិទ្ធតបាដែលលឺហ៊ុនសែនតបាទេអត់ទេមានតែគាត់ថាម៉េចអ្នកណាចង់តតតបាកោះត្រល់តបាកម្មជាក្រោមចាគាត់ថាគាត់ថាម៉េចឯងកម្មជាក្រោមចេះរបស់យួនអ្នកណាចង់តបាក៏ឲ្យក្រាមមកឈូសអាហ្នឹងមានន័យថាយ៉ាងម៉េចមានន័យថាយួនកំពុងតែភ័យបាត់បង់កម្មជាក្រោមយួនកំពុងតែភ័យបាត់បង់កោះត្រល់អញ្ចឹងមានន័យយ៉ាងម៉េចមានន័យថាយ៉ាងងើប9វិជ្ជាការនេះជាមួយបងប្អូនខ្មែរកម្មជាក្រោមគឺខ្មែរតែមួយទេចាជុំគ្នាទាំងអស់ងើបទាំងអស់ពេលនឹងហើយដែលកម្ពុជាកណ្ដាលដឹកនាំដោយលោកប្រធានសមរស៊ីលោកប្រធានកឹមសុខាហ្នឹងទៅបដិងយកកម្ពុជាក្រោមមកវិញអញ្ចឹងយើងនឹងខ្លាយទៅជាចក្រភពខ្មែរមកវិញគឺចក្រភពខ្មែរមកវិញមិនមែនមហាអាណាចក្រទេគឺចក្រភពខ្មែរមកវិញចក្រភពអង់គ្លេសយើងចក្រភពខ្មែរចា United Kingdom ចាយើងចក្រភពខ្មែរមកវិញចាចាទាំងអស់គ្នាចាប់ពីពេលនេះតទៅចាខ្ញុំសូមចាក់កន្លែងនេះមួយសិនហើយបងប្អូនយកចាំយើងចូលសេចក្ដីរឿងបន្តអ្នកស្រីកាឡាំចាគាត់ចង់ដើរទៅមុខគាត់បាននេះចាហេតុអីចាបើប្រជាជនបដកម្មច្រើនទៅច្រើនទៅចាអ្នកស្រីរំលឹកច្បាប់បាននេះអ្នកស្រីហៅគេមកបាញ់គាត់បានហៅគេមកសម្លាប់គាត់បានចាប់ដាក់គុកគាត់បានវាខុសច្បាប់ទាំងអស់ពីព្រោះអីសៀនអិនទៅហ្នឹងចាប៉ោះទាំងអស់ទៅហើយហ្នឹងហើយក្មេងៗនឹងវាឆ្លាតទៀតណាចាវាតែប្រកាសឲ្យគេមកមកតាមណាមែនទេមកតាមណាមែនទេវាត្រូវការលទ្ធិប្រជាធិបតេយ្យដែរនេះក្មេងៗយុវជនគេនិយាយចឹងអញ្ចឹងចូលអញ្ចឹងចូលសាច់រឿងមួយចានេះខ្ញុំចង់ឲ្យបងប្អូនមើល We strongly experienced the political prosecution and arrest in the recent months ខ្ញុំចង់ឲ្យបងប្អូនមើលខ្ញុំចាក់ម្ដងហើយប៉ិនខ្ញុំចង់ឲ្យបងប្អូនមើលមុខមើលមុខមើលមាត់មើលរបៀបនិយាយហើយសឹកអូអូយុវជនអង្គការ Unfortunately, under the pressure that generated by Beijing and Hong Kong government, Empire Khmer, how the Khmer, យើងត្រូវនិយាយចក្រភពខ្មែរវិញ Empire Khmer នឹង progressively or moderately. All we ask for is just to urge Beijing and Hong Kong government withdraw the bill, stop police brutality, and respond to our calls on free election. Even I've been jailed for 3 times, and I need to face a trial.On 8th of November, which means 3 months later, but we still keep on our fight. We shall not surrender. And I urge international community to send a clear message to President Xi. Sending troops or using emergency forces is not the way out. We will continue our fight no matter how the arrest and prosecution are. And children are arrested and at our home this morning of participating and...he's organizing participating in an unauthorized assembly on the 21st of June this year. We can very clearly that the regime and the Hong Kong government is trying to create a white terror to try to scare Hong Kong people not to participate in the social media in the future. But we Hong Kong peopleWon't give up and won't be scared by these white injustice. But we will keep on fighting for democracy and the 5 demands of Hong Kong people, including a complete retraction of the extradition law, an independent investigation over the police violence, and also the most important thing is the universal suffrage and a democratic political system.In Hong Kong, and we hope that the international community and the international media could continuously keep
their eyes on Hong Kong situation and show the support to Hong Kong people who are fighting so hard for democracy of Hong Kong. បងប្អូនខ្ញុំហើយនេះមកខ្ញុំចាក់ឲ្យបងប្អូនមើលចាខ្ញុំចង់ប្រាប់បងប្អូនថាម៉េចចាឲ្យបងប្អូនរៀនមើលយុវជនហុងកុងយ៉ាងម៉េចរៀនមើលយុវតីហុងកុងគេធ្វើយ៉ាងម៉េចខ្ញុំបានប្រាប់បងប្អូនថាយួនតែងតែមកបន្លប់យើងឲ្យយើងនិយាយប្រេះប្រាឲ្យយើងស្រែកជេរប្រេះប្រាបងប្អូនកាត់មើលមើលពេលគេនិយាយគេដឹងតួនាទីរបស់គេនិយាយគេនិយាយតែណាគេខ្វល់ថាអ្នកឯងធ្វើអកកោគេនិយាយតែគោលដៅរបស់គេនិយាយពីគោលដៅរបស់យើងកុំចន្ទិតគួតជេរជេរតសែនអត់បានប្រយោជន៍គេនិយាយចាអាហ្នឹងគឺជាកម្លាំងដ៏រឹងមាំរបស់គេបងប្អូនខ្មែរគេយុវជនណាយុ21 22ប៉ុន្តែមើលរបៀបគេមើលចាគេច្បាស់លាស់ដោយមនុស្សចាស់យើងជួនកាលខ្ញុំមិនមែនទីទីនេះមនុស្សចាស់យើងរាល់ថ្ងៃចង់យ៉ាប់ជាងក្មេងទៀតចាខាងក្មេងចឹង7ឡាចាចាក់ដូចចង់យ៉ាប់ជាងក្មេងទៀតចាំខ្ញុំចោះចិត្តលើកឲ្យបងប្អូនមើលដោយសារអញ្ចឹងមិនទឹកដីរបស់ហុងកុងគេមិនមើងងាយវានៅក្រោមអាកុម្មុយនីចិនប៉ុន្តែឃើញទេកុម្មុយនីចិនចូលអាដានេះហើយទឹកដីប្រទេសគេដតៃតិចតិចគេមើលគេមកមើលចឹងអញ្ចឹងយើងនិយាយក្រោយយើងបាតកម្មក្រោយចាប់ទៅពេលនៅដល់ទៅក្នុងតំព័រ Facebook ក្រោយខមមិនក្រោយនិយាយពីកលកាក់ខ្លួនយើងនិយាយអ្វីពីចំងរបស់យើងឲ្យច្បាស់លាស់រឹងមាំចេះច្បាស់ដាក់តាមលទ្ធិប្រជាធិបតេយ្យធ្វើអញ្ចឹងបានគេស្រួលជួយយើងគេស្រួលជួយយើងដោយសារយើងអញ្ចឹងមកខ្ញុំចេះទៅលើកឧទាហរណ៍ដល់ច្រើនរាល់ថ្ងៃខ្ញុំប្រាប់បងប្អូនខ្ញុំចង់ចេញចាក់ចេញពីសង្គម Facebook ណាខ្ញុំក៏នឿយហត់ដែរខ្ញុំក៏នឿយហត់ដែរព្រោះខ្ញុំមិនមែនបើកតំព័រមកចាប៉ាត់ណាប៉ាត់ណីទេខ្ញុំត្រូវរៀនសូត្រខ្ញុំមានអារម្មណ៍នឿយហត់ប៉ុន្តែខ្ញុំចេញមិនបានដោយសារតែនៅក្នុងតំព័រ Facebook នេះជាពីប៉ាត់ណាប៉ាត់ណីចាបើខ្ញុំមិនបើខ្ញុំដើរចេញ Vivo ចាចាប់ពីពេលនេះតទៅយើងនិយាយតែការងារយើងបំពេញមេចការប្រជាប្រដ្ឋខ្មែរត្រូវដឹងតួនាទីរបស់ខ្លួនហើយងើបដើម្បីអីកុំយកពេលវេលាយកគេថាមិនមែនជាការងាររបស់យើងចាទៅនិយាយបានការធ្វើដូចជាយុវជនហុងកុងចឹងចេញពីគុកក៏ដោយក៏គាត់នៅនិយាយពីតួនាទីរបស់គាត់គាត់និយាយពីតួនាទីចឹងបានគេសម្ភាសទៅគេដឹងថាយើងនិយាយពីតួនាទីខ្លួនឯងនិយាយពីសត្វសត្វស្វ័យយ័ន្តរបស់ខ្លួនឯងអញ្ចឹងគេស្រាប់បានចាប់បរិមានអន្តរជាតិមកស្រាប់យើងអាស្មាតោអាសែនអាចងាយអាឡប់អាយូនតែយើងទៅនិយាយតាមណាគេតាមយូនយូនវាចេះខ្មែរវាមកប្រាប់យើងឲ្យនិយាយចឹងហើយយើងទៅនិយាយចឹងហូចចេះតែពេលអាប៉ោសៀនណានមកអាប៉ោអាអង់គ្លេសមកបើអីសាថៃមកមកសំភារទៅມັນងាប់ហើយមិននិយាយចឹងអញ្ចឹងមកខ្ញុំថាកំចាត់ចោលអានេះនិយាយអសរោចោលកំចាត់ចោលអានេះនិយាយបានការអានហ្វ្រេនអានឡាញអានវាចោលសិនទៅនេះហើយដែលអ្វីដែលខ្ញុំចង់ប្រាប់បងប្អូនមនុស្សយើងណាឈឺចាប់ប្របានណាក៏ដោយក៏នៅនិយាយការប៉ិតដែរមនុស្សដែលនិយាយចំអីចំអាវាអត់មានឈឺចាប់ទេបើឈឺចាប់ណាមានពេលទៅនិយាយចេះចាខ្ញុំសួរថាមានមនុស្សឈឺចាប់ណាចេះនិយាយចេះចាទេអត់មានទេមនុស្សកាន់តែឈឺចាប់មនុស្សកាន់តែនិយាយប៉ិតប៉ិតប៉ិតអានឹងកាឈឺចាប់ណានិយាយពីអ្វីដែលគេសង្កត់សង្កិនយើងនិយាយពីអ្វីដែលយើងអត់មានសិទ្ធិមនុស្សគឺម៉ាត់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 អានឹងឈឺចាប់ណាចាដូចនេះយុវជនហុងកុងទាំងពីរខ្ញុំចង់ឲ្យបងប្អូននិយាយចឹងពេលដែលយើងងើប9វិជ្ជការាល់ថ្ងៃនៅក្នុងទំព័រ Facebook ដើម្បីអីពិភពលោកកំពុងមើលយើងណាគេចង់នឹងថាយើងទៀមទាស្អីនឹងយើងត្រូវការអីនេះយើងខ្វះខាតអីនេះអ្នកណាជិះជាន់អ្នកណាគេស្រាប់តែដោយមិនលឹងមិននឹងជាគេជិះជាន់យើងដូចយើងជិះជាន់គេខ្ញុំប្រាប់ថាបងអូនចាញ់បោកយូនហើយយូនមកយកទឹកដីយើងណាបើមិនប្រាប់ភាសាខ្មែរមករោយើងធ្វើម៉េចវាលេបទឹកដីយើងបានវាធ្វើឲ្យយើងអីចលាចលវឹកវោអានឹងអីខ្ញុំមិនបន្តឯងអ្នកបងប្អូនមួយចំនួនដែលគាត់ក្មេងគាត់ចេះចាស់មួយចំនួនក៏យ៉ាងដែរដឹងថាមនុស្សនឹងវាខោចដឹងថាមនុស្សនឹងវាចេះបញ្ចោគេនៅតែស៊ីទៅយកមកទៀត
វជនហុងកុងផងអាយុតែ22ឯងដឹងច្បាស់អាយុតែ20ឯងចេះច្បាស់អាហ្នឹងអីរៀនសោតមិនមែនរៀនសោតបោះសភៅចោលទេគេរៀនហើយគេយកមកអនុវត្តចឹងទឹកដីមួយដែលរឹងមាំខ្ញុំចង់ឲ្យបងប្អូនត្រៀមមកហើយចាប់ពីពេលនេះតទៅពេលដែលយើងធ្វើបាតកម្មអូច្បាស់ពីតួនាទីរបស់ខ្លួនអ្វីដែលខ្លួនចង់បានអ្វីដែលបាត់បង់ដែលត្រូវគេគៀតសង្កត់កុំបាច់និយាយរឿងគេនិយាយរឿងខ្លួននេះយើងកំពុងត្រូវគេគៀតសង្កត់យើងត្រូវគេបំផ្លាញសិទ្ធិនៃការរស់នៅនៃរាល់ថ្ងៃកសិទ្ធិក្នុងការរស់នៅមនុស្សយើងនេះណាកាលណាគេបិទសិទ្ធិមិនឲ្យពាណិជ្ជកម្មយើងដើរមិនឲ្យពាណិជ្ជកម្មយើងរស់គេថាបំបាត់សិទ្ធិក្នុងការរស់នៅហើយចាគឺគេរំលោភសិទ្ធិរបស់យើងអញ្ចឹងយើងទាមទារទាំងអស់គ្នាត្រង់ចំណែងនេះដែលខ្ញុំចង់ឲ្យបងប្អូនខ្មែររាល់ថ្ងៃរាល់ថ្ងៃរៀនម្ដងទៀតដោយសារអញ្ចឹងមកខ្ញុំអត់ចង់ចេញពី Facebook ទេខ្ញុំនឿយហត់ណាស់ចាបងប្អូនក៏ដឹងដែរខ្ញុំបំរើជាតិរាល់ថ្ងៃអស់លុយខ្លួនខ្ញុំអស់ពេលវេលាខ្ញុំប៉ុន្តែគេហៅឲ្យមិនសុភាជ្រះថ្លាអាត្រង់ហ្នឹងឯងមិនបានបុណ្យប៉ុតប្រកបចាដើរយកមនុស្ស7សង្គមចាអ្នកឯងយកលុយប្រមាណលានទៅធ្វើបុណ្យក៏អ្នកឯងគង់តែរលីដែរចាពីព្រោះអ្នកឯងយកមនុស្សហ្នឹងមកបំផ្លាញអ្នកដទៃចឹងឯងហុងកុងអានជោគជ័យហុងកុងជោគជ័យហើយយើងត្រូវរៀនតាមហុងកុងចាប់ពីពេលនេះតទៅនិយាយអ្វីដែលជាកោដៅរបស់យើងកុំយកពេលវេលាទៅនិយាយអ្នកនេះអ្នកនោះអ្នកនេះណានោះចាកុំនិយាយអញ្ចឹងនិយាយពីកោដៅនិយាយពីកោដៅនិយាយពីអ្វីដែលយើងត្រូវការម្នាក់ម្នាក់និយាយទៅពីអ្វីដែលត្រូវការទៅនឹងហើយគេហៅថាលទ្ធិប្រជាធិបតេយ្យយើងក៏គ្រាមានសិទ្ធិក្នុងការស្រែកនិយាយ You our own way You our own way on the street ពេលណាក៏ចាប់មេដឹកនាំគឺយើងមានសិទ្ធិត្រង់ហ្នឹង Freedom is a part of human right ចា Freedom we are the part ប៉ុន្តែបើ Freedom និយាយតែតែចែកឆ្លោះគ្នាចាអាហ្នឹងគេថាអូយសង្ស័យតែយើងដាក់ឈ្មោះមួយគេដែរចាអញ្ចឹងរាល់ថ្ងៃហ៊ុនសែនយួនណាវាឆ្លាតណាវាឆ្លាតជាងគេហ្នឹងវាមិនចង់ឲ្យខ្មែរយើងនិយាយពាក្យច្បាស់លាស់ដើម្បីអីទេដើម្បីឲ្យប្រទេសគេមើលមកយើងថាគេចាក់ស្ដាប់យើងរាល់ថ្ងៃនំផ្លុងតំព័រ Facebook ក៏គេស្ដាប់ដែរកុំកាន់សាសថាគេអត់ស្ដាប់ណាពិភពលោកនឹងមើលទាំងអស់គ្នានឹងអញ្ចឹងបាទខ្ញុំដាច់ខាត់មិនចាក់ចេញពី Facebook ជាដាច់ខាត់ចេញមិនបានទេតែចេញទាំងពលចូលគ្នាឥឡូវខ្ញុំដូចជាអ្នកគ្រូកាចមួយរាល់ថ្ងៃចាត្រូវណាបងស្រីចាខ្ញុំក៏ដូចជាអ្នកគ្រូកាចដែរចាបាទខ្ញុំមកធ្វើអញ្ចឹងខ្ញុំសួរបងប្អូនបើយើងមិនប្រឹងជួយតើឲ្យអ្នកណាជួយយើងអាហ្នឹងគឺវាអញ្ចឹងខ្ញុំរាល់ការជោគជ័យរបស់អ្នកណាក៏ដោយខ្ញុំតែងតែយកមកគិតយកមករៀនតាមយកមកពិចារណាចូលមកត្រីរីដើម្បីជ្រើសរើសផ្លូវជោគជ័យរបស់យើងអញ្ចឹងចាប់ពីថ្ងៃតទៅយើងត្រូវតែរៀនពីអ្វីដែលជោគជ័យចាហុងកុងក៏បានជោគជ័យមួយហើយនៅតែយើងទេយើងខ្លាំងជាងហុងកុងបើសិនជាកូនខ្មែរទាំងអស់ចាប់ផ្ដើមស្រែកប្រាប់ពីអ្វីដែលខ្លួនឯងត្រូវការថាយើងទៀមទីអីគេទៀមទីលទ្ធិប្រជាធិបតេយ្យទៀមទីគេលោកកឹមសុខាដាលេងទៀមទីគេការបោះឆ្នោតឡើងវិញទៀមគេគេយើងត្រូវការ EBA ទៀមទីគេយើងត្រូវការ GSP ទៀមទីអីគេយើងត្រូវការអីគេសិទ្ធិសេរីភាព Free and Fair Election យើងនិយាយតែអ្វីដែលយើងទៀមទីបានហើយបើសិនជាមានជនមកក្រុមណានៅក្នុង Facebook រាល់ថ្ងៃវាលលេលលោឡា unfriend unlike គេហៅ punishment អាមេរិកក៏មាន punishment ដែរចាមិនមែនឲ្យអ្នកឯងមកបំពល់គ្រប់អាយ៉ាងនៅសាលារៀនគេមានសាលារៀនគ្រប់ក្រុងអញ្ចឹងនៅក្នុង Facebook យើងជាជនជាតិខ្មែរគ្រប់ក្រុងអីយើង unfriend វាចោលឬយើង unlike វាចោលឬវាទុកជាការ punishment បើវាមិនកែខ្លះប្រែទេកុំ unfriend កុំ add friendអណ្ណតាអានហ្វ្រេនកុំអញ្ចឹងហ៎ចាដឹងតែមនុស្សនឹងវាខូចចាចាចូលផ្លុកចាចាចូលផ្លុកសាក់មន្ត្រីរាជការទៀតណាចាអញ្ចឹងឲ្យខ្ញុំគ្រប់ត្រង់ណាឲ្យខ្ញុំគ្រប់ត្រង់ណាខ្ញុំប្រាប់ណាខ្ញុំគ្រប់តែមនុស្សគួរឲ្យគ្រប់ទេចាតាមមកធ្វើឲ្យខ្ញុំគ្រប់វាសនារបស់ខ្ញុំមិនផ្ញើនឹងលាក់ទេអ្នកធំអ្នកតូចផ្ញើវាសនាចុះបងអ្នកធំម្ដងទៅឆ្វេងម្ដងទៅស្ដាំម្ដងធ្លាក់ទឹកម្ដងឡើងលើកោកចឹងតាមមានអ្នកតូចណាគេល្ងងយកវាសាតែផ្ញើអញ្ចឹងមុននឹងគេច្រើនអ្នកធំ
គេជ្រើសរើសយកមនុស្សមកចាត់ច្បាស់លាស់ច្បាស់លាស់ទៅដឹងខុសដឹងត្រូវមិនមួយថ្ងៃធ្លាក់ទឹកមួយថ្ងៃធ្លាក់ផុកចំពោះបងប្អូនទេចំពោះខ្ញុំអត់បានទេទំព័រ Facebook របស់ខ្ញុំមិនចេះแชร์អ្នកណាគេទេខ្ញុំមិនแชร์ខ្ញុំច្បាស់លាស់ខ្ញុំមិនចេះតแชร์អាពួកកាត់តមួយថ្ងៃមួយថ្ងៃកាត់តលើកសំស៊ីល្អលើកកំសកាល្អមកសតោតែចេះខាងមកខាងនេះទៅមកសតោទៅលើក2 3អ្នកល្អទៅមកសតោឲ្យដើរចេះគេទៅមកខ្ញុំចាំតแชร์អ្នកឯងនោះចានាំចង្រៃ Facebook ខ្ញុំចាខ្ញុំនិយាយតាមត្រង់កិត្តិយសរបស់ខ្ញុំនៅលើខ្ញុំហើយសំដីសោះចិត្តមីយិតសោះពូចចាអ្នកឯងមិនចង់បានកិត្តិយសចង្រៃងាត់ទៅចោះមែនតាខ្ញុំចង់ឲ្យខ្មែរយើងងើបដោយហុងកុងត្រាំត្រូវចាប់បើចង់ឲ្យខ្មែរយើងងើបដោយហុងកុងយ៉ាដល់គ្នានិយាយអ្វីដែលយើងចង់បាននិយាយអ្វីដែលយើងត្រូវការនិយាយដល់គ្នាដោយយុវជនហុងកុងចឹងចំណិតដែលខ្ញុំចាប់បានខ្លាំងខ្ញុំចង់ឲ្យប្រជាជនខ្មែរដូចជនជាតិហុងកុងចឹងក្លាហាននិយាយការប៉ាត់និយាយអ្វីដែលខ្លួនកំពុងត្រូវការកុំយកពេលវេលាទៅសៀងមនុស្សខូចកុំមិនសោះកុំមិនសោះកុំមិនសោះបងប្អូនកុំឲ្យតម្លៃវាកុំឲ្យមុខមាត់វាខ្លាចអីប្រទេសជាតិណាទឹកដីណាចាសួស្ដីចេះគេឡើងវារានេះក្លាហានអរគុណចាអញ្ចឹងបងប្អូនយល់ពីហេតុអីបានខ្ញុំលើកយុវជនហុងកុងទាំងពីរមកនឹងហើយជាគ្រឹះជាគ្រឹះនៃលទ្ធិប្រជាតបតៃពិតប្រាកដនឹងហើយជាគ្រឹះដែលប្រទេសគេនឹងមើលខុនសម្លឹងមើលលឿននឹងហើយជាគ្រឹះចោកចៃរបស់យើងនោះចាប់ពីពេលនេះតទៅយើងកុំយកពេលវេលាទៅលើក្រុមនេះលើក្រុមនោះយើងនិយាយកណ្ដានិយាយពីភាពត្រឹមត្រូវនិយាយពីរឿងដឹងខុសដឹងត្រូវចាកាលណាយើងដើរតាមបក់ដូចគេហៅថាដូចគេបក់ទៅឆ្វេងផងទៅស្ដាំផងចាអានឹងដូចខ្ញុំនិយាយចឹងចាវាធ្វើឲ្យយើងខាត់ផលប្រយោជន៍ធំចាជាតិរបស់យើងណាបងប្អូនដឹងទេទឹកដីមួយនេះបបាត់ហើយអត់មកវិញទេចាយួនពញាពេមិនត្រឹមតែយកកម្មជាក្រាទេចាបើកម្មជាក្រាផុតកម្មជាក្រមក៏ផុតដែរអញ្ចឹងបើកម្មជាក្រាអត់ផុតកម្មជាក្រមក៏អត់ផុតដែរអញ្ចឹងកម្មជាក្រាបឹងលើកម្មជាក្រមអញ្ចឹងសូមបងប្អូនកម្មជាក្រមទាំងអស់ចា9វិជ្ជការងឹបទាំងអស់គ្នាចូលរួមជាមួយខ្មែរងឹបទាំងអស់គ្នាចាបញ្ជាជននៅស្រុកខ្មែរក៏ចឹងចាប៉ាក់ណាក៏ត្រូវងើបដែរដូចខ្ញុំនិយាយចឹងកូនវាដល់ភាពបញ្ចប់ហើយអញ្ចឹងតួឯងចេញមកអស់ហើយហ៊ុនសែនមិនអាចនិយាយទៅអន្តរជាតិថាអូគាត់នឹងត្រូវតបថារបបគាត់អត់អាចដើរដល់ប៉ុណ្្នឹងទេព្រោះរបបគាត់នៅក្មេងខ្ចីហ៎ចាគាត់តែនិយាយបងប្អូនចាប់អារម្មណ៍តសែនគាត់ថាលទ្ធិប្រជាធិបតេយ្យអាមេរិកវិញប៉ុណ្ណេះលទ្ធិប្រជាធិបតេយ្យខ្មែរប៉ុណ្ណេះអត់ទេ28ឆ្នាំហើយគេទុកពេលយើងដើរយូរណាស់គេទុកពេលឲ្យយើងរឹងមាំយូរណាស់គេទុកពេលយើងកែប្រែយូរណាស់28ឆ្នាំគេមិនអាចឲ្យយើងតទៅទៀតបានទេដៅឆ្នេះឈប់បោកខ្មែរទៅតាសែនខ្ញុំសូមជម្រាបម្ដងទៀតអន្តរជាតិប្រទេសនានាគេចេញមកហើយពេលវេលារបស់តាសែនឯងក៏ខ្លីទៅគេទៅដង្ហើមរបស់តាសែនឯងនេះអត់មានពេលដកទៀតទេចាបើនិយាយចំចង្គៀងរបស់ហ៊ុនសែនរបស់ហ៊ុនសែនតែចង្គៀងមួយអស់ប្រេងហើយរាល់ថ្ងៃឆេះដោយសារតែបច្ឆេះទេចានិយាយការប៉ັດទៅបងប្អូនគណៈបកប្រជាជនខ្ញុំសូមជម្រាបម្ដងទៀតតាមដានខ្លួនឯងចាគណៈបកប្រជាជនណាអស់ប្រេងហើយចាហើយមកខ្ញុំថាអស់ប្រេងចាតួឯកតួអង្គសំខាន់សំខាន់ចេញមកហើយអញ្ចឹងគេដឹងលឺហើយថាគណៈបកប្រជាជនគឺជាគណៈបករំលោភសិទ្ធិប្រជាធិបតេយ្យចាមិនគ្រប់សិទ្ធិមនុស្សចាអញ្ចឹងអស់ប្រេងហើយគេឈប់ជឿហើយនៅឆេះបន្តិចហ្នឹងគឺនៅតែបឆេះទេចាវាឆេះនៅអាប្រេងវានៅជាប់បឆេះនោះចាចាំមើលតែវាឆេះទៅចេះទៅវាអស់បឆេះវាសោះខ្លីណត់ដាច់ខ្យល់បណ្ដោយអញ្ចឹងតើប្រជាជនដែលនៅក្នុងគណៈបកប្រជាជនសុខចិត្តដាច់ជាមួយនឹងគណៈបកប្រជាជនអត់សុខចិត្តដាច់ជាមួយហ៊ុនសែនទេហាសុខចិត្តយកអាវាសនារបស់ខ្លួនចាទៅផ្ញើជាមួយហ៊ុនសែនទេរាល់ថ្ងៃខ្ញុំមកនិយាយហើយអស់ប្រេងហើយនៅតែបឆេះទេចាបើចង្គៀងនៅតែបឆេះទេចាចាំមើលតែឆេះអស់បឆេះនោះអត់ដូចឆេះនេះទេអត់ឲ្យឆេះទេអញ្ចឹងបងប្អូននៅជាមួយគណៈបព្វជិនដូចសម្រាប់វាសនាខ្លួនឯងចឹងមិនត្រឹមតែប៉ុណ្្នឹងដូចសម្រាប់ទឹកដីខ្លួនឯងទៀតខ្ញុំមកនិយាយហើយកសាងទឹកដីទាំងអស់គ្នាទោះបីយ៉ាងណាក៏ដោយក៏មិនត្រូវឲ្យគណៈបកសង្គ្រោះជាតិជិះសៃលែងដៃដែរចាកែប្រែកុំកំត្រហ៊ុនសែនចាងើបទាំងអស់គ្នាទី
tìm tia sắt khuôn ai mà vinh đâm mây cho chúa bỏ sao đâm mây ấy sao ở lộ mình lôi bỏ lộ mình chan tràn sao ở lộ tới tập tốt tốt check in bàn lên sao cả nà ta dùng rút chết đặc nàm bà tè ở lộ tới tập răng tỏ xuống ta tập tiết suy cả nà bà bà chăng sao bóng bò nắng á sao chứ mà chắc tập đây đôi thì dường đài có sang chết tập ở kia chăng mà khiêm chăng tạp chăng cả nà bà hôn sáng cứ ở prêng hai cha chồng kiêng ở prêng จ้ะรอดแท้เจตนาประเจเตจ้ะเรื่องภิบัญจับให้บ่าวๆโยลายเปียตาเรื่องภิบัญจับเนาะมันอ้ายหุ่นซานจ้องក្រោយตะปากเกถาโอ้คณะปาปิจิชนนึกគ្មានខ្ចីណាគណៈปาปิจิชนนึงจ้ะដឹកនឹងប្រទេសលទ្ធិប្រជាតបតៃប្រទេសខ្មែរគ្មានខ្ចីមិនអាចទេ20 ហ៊ុនសែនមិនអាចគិតផត់បានទេចាខ្ញុំចង់ប្រាប់ត្រង់ហ្នឹងចាតហ៊ុនសែនមិនអាចគិតផត់បានទេគេថាលើកលែងតោះឲ្យគាត់បានទេគេថាលើកលែងតោះលើកលែងតោះតោះតែនែហ្នឹងចង់ឲ្យគេលើកលែងតោះចាបើអ្នកហ្នឹងអត់ចង់ឲ្យគេលើកលែងតោះបងយើងទៅលើកលែងតោះគេទៅអីអញ្ចឹងយើងតែធ្វើតាមច្បាប់ពីប្រហ៊ុនសែនបងប្អូននឹងស្រាប់ហើយចាគាត់បំផ្លាញទឹកដីខ្មែរច្រើនពេកចាគាត់រំលីទឹកដីខ្មែរច្រើនពេក គាត់បំផ្លាញមិនមែនបំផ្លាញធម្មតាទេណាគឺមិនឲ្យយើងចង់ក្រោយរស់បានអញ្ចឹងហ៊ុនសែនត្រូវតែយកតកតោនអន្តរជាតិជើងមិនអនុញ្ញាតលើកលែងតោះឲ្យជនក្បត់ជាតិបានទេច្បាប់គឺច្បាប់បើងាកតងាកតលើកលែងជនក្បត់ជាតិងាកលើកលែងជនក្បត់ជាតិយើងមិនសម្លាប់គាត់ទេតែយើងយកគាត់តកតោដោយភាពយុត្តិធម៌បើគាត់គ្មានតោះអានឹងក៏រួយខ្លួន ប៉ុន្តែយើងមិនមែនដើរតែសំណាប់គ្នាទេអញ្ចឹងបើខ្ញុំចង់ថាបើសិនយើងលើកលែងថ្ងៃក្រោយក្បត់ជាតិមកទៀតណាបីក្បត់ជាតិទៀតបីក្បត់ជាតិទៀតហើយចេះយើងត្រូវរួយដែរចង់គៀងអស់ប្រេងមានតែន័យថាចិត្តរលត់ហើយនេះឈានផៅនិយាយត្រូវចង់គៀងកណាបកប្រជាជនអស់ប្រេងហើយ ឬមួយក៏ចង់ឲ្យខ្ញុំដាក់ចំណងជើងថាចង់គៀងកណាបាប្រជាជនអស់ប្រេងហើយរឿងកូនភាកបញ្ចប់ហើយតោះអង្គមួយណាគេឲ្យចេញណាអញ្ចឹងហើយទៅខ្ញុំចង់ប្រាប់ត្រង់ហ្នឹងលោកសំរងសីលោកកឹមសុខាតស៊ូយូរមកហើយតាំងពីមាន 23 ដុល្លារលោកចេញមកយូរហើយលោកមកបញ្យលប្រជាជនយូរហើយលោកមករៀបចំដើម្បីឲ្យមានលទ្ធិប្រជាធិបតេយ្យយូរហើយអញ្ចឹងអន្តរជាតិក៏យល់ពីលោកដែរ អន្តរជាតិក៏ស្គាល់លោកដែរអញ្ចឹងហ៊ុនសែនបានរំលីកជាច្រើនបានគេថាបំផ្លាញលទ្ធិប្រជាធិបតេយ្យយូរលង់មកហើយអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងហ៊ុនសែនដូចខ្ញុំនិយាយអញ្ចឹងមិនអាចបោកគេបានទៀតទេចាលោកសំរងសីអ្វីដែលគាត់ខំប្រឹងជាមួយលោកកឹមសុខានេះក៏យូរលង់មកហើយចាមិនអាចរំលីកអ្វីដែលសមត្ថភាពរបស់គាត់បានទេទាំងអស់នេះ សត្វតែជារឿងដ៏វែងអន្លាយយូរលង់មកហើយថ្ងៃនេះម៉ោងនេះរឿងភៀកបញ្ចប់ហើយចាផ្ដាច់ឫសគល់របបមេដឹកនាំប្រជាចាអាឡាខ្ញុំនិយាយបកប្រែម្ដងទៀតយើងហើយដែលបានយើងត្រូវផ្លាស់ប្ដូរអារបបអ្នកមានទីជន់អ្នកក្រអារបបអ្នកចេះទីជន់អ្នកអ្នកល្ងងបើយើងមិនប្រាច់អត់បានទេចាពីព្រោះហេតុអីបងប្អូននឹងសាប់ហើយចាគេហៅរបបដឹកនាំនៅសត្វ សត្វគេធ្វើអញ្ចឹងអ្នកខ្លាំងជាជនអ្នកអ្នកខ្សោយចាប់ពីថ្ងៃនេះតទៅគេអត់ធ្វើអញ្ចឹងទេអញ្ចឹងបានពិភពលោកគេជ្រើសលទ្ធិប្រជាធិបតេយ្យចាបងប្អូនគិតមើលមកកុំមុនីមិនតែនិយាយថាម៉េចចាមិនថាសមភាពស្មើគ្នាធាតុប៉ិតវិបោកតាចាសមភាពស្មើគ្នាពេលដែលយើងនៅក្រចាប៉ុន្តែពួកប្រទេសសេរីចាគេមានអ្វីៗអស់ហើយគេអត់មានធ្វើអញ្ចឹងឯងចាគេត្រូវឲ្យគេចាគេទុកឲ្យប្រជាជនរើសផ្លូវដើរប្រឹងប្រែង អញ្ចឹងមកអាមេរិកកាំងគេជិះរើសកាពីតាលីស៊ីមរីស៊ីមចាគេឲ្យគេប្រឹងប្រែងមានសមត្ថភាពប្រឹងប្រែងទៅចាគេបាក់ព្រឹងឲ្យដើរទៀតទៅគាត់បានអ្វីដែលគាត់ប្រឹងចាគេធ្វើអញ្ចឹងចាគេមិនពេលដែលអត់ស៊ីចាវាធម្មតាទេគេឲ្យសមភាពចាដល់ពេលគេរបបឥឡូវគេមានស៊ីគ្រប់គ្រាន់ហើយចាគេចាប់ដើមយើងរាប់ប្រឹងដល់ប្រជាជនខ្មែរយើងចុះចាគ្មានអាចចង់រត់ដើម្បីញ៉ាំបាយចាបាយយើងមានញ៉ាំទៅស្រួលចង់ងាត
mình đừng ngay là không ai tôi ở bài gì tiệt
ប៉ុន្តែខ្មែរត្រូវការអីជីវិតរុងរឿងខ្មែរត្រូវការជីកបាហោដាលេងខ្មែរត្រូវការទេជីឡានចាខ្មែរត្រូវការទេឲ្យកូនរៀនធ្វើជាដុកទ័រខ្មែរត្រូវការគេចាពលករក្រោយកសិករក្រោយកងទ័ពក្រោយចាកងរាជអាវុធហត្ថក្រោយគាត់ត្រូវការកូនកាត់វិវត្តរបស់